ជម្រាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពស្វាគមន៍ក៏វិលមកជួបគ្នាជាថ្មីនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនៅម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាស្វាគមន៍ប្រិយមិត្តឆៃការស្រមោចក្រហមបាត់ដំបងស្រុកកំណើតខ្ញុំវ៉ាន់ស្រីគង់សុខសានត្បូងឃ្មុំខេត្តថ្មីដាណាអង្គរៀនខ្មែរអ្នកកាន់នេះខេនអក្សរថៃអត់ចេះអានទេបាទណារិតកឹមស្រីលៀបកឹមនិងប្រិយមិត្តជាច្រើនរូបដែលទៀតដូចជាប៊ុនរតសែននិងលីច័កដែលកំពុងតាមដានទស្សនាការផ្សាយផ្ទាល់មានស៊ូឈៀនសុខីតែកែវច័ន្ទបូរាខ្ញុំសូមបង្ហាញនៅរបៀបរកតាមទម្លាប់ទី1គឺការបង្ហាញប្រធានបទទី2បកស្រាយទី3សំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងសូដាវីតប្រធានបទថ្ងៃនេះមាន2ឆែកប៉ុន្តែមុននឹងឈានចូលទៅដល់ប្រធានបទទាំង2នេះប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនបានទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកាន់បញ្ញាផ្លេតជូកលៀងខុងមិនស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដល់មែនតែនស្ដាប់ហ៊ុនសែនកើតរោគចិត្តទូរទស្សន៍សូនតារាស្រាច់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតប្រធានបទទី1ទ្រឹស្ដីកម្មផលវណ្ណិមាប្រធានាធិបតីអ៊ីរ៉ង់ធ្លាក់យន្តហោះស្លាក់ថ្ងៃនេះខ្ញុំបានលើកនៅទ្រឹស្ដីកម្មផលដែលមនុស្សនិយមទន្ទេញទុកក្នុងចិត្តថាហ៊ុនសែនចាប់គេដាក់គុកជន់ស្លូតត្រាំកៅសម្បត្តិនរីរដ្ឋតើគាត់នឹងត្រូវគេចាប់ដាក់គុកនេះបើតាមទ្រឹស្ដីកម្មផលហើយមានអ្នកខ្លះគេចោទសួរថាបើទ្រឹស្ដីកម្មផលមានពិតហ៊ុនសែនចាប់ជន់ស្លូតត្រាំដាក់គុកហេតុអ្វីបានជាហ៊ុនសែនមិនជាប់គុកខ្ញុំនឹងលើកយកមកនិយាយនៅក្នុងប្រធានបទទី1នេះវិញប្រធានបទទី2អមហេតុអ្វីបានជាមនុស្សអាស្រូវជាច្រើនចាញ់ពីសឹកច្រើនតែនៅជុំវិញខ្លួនហ៊ុនម៉ាណែតប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតហេងចាំងទូរទស្សន៍សូនតារាចិត្តជលសាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតថ្ងៃនេះមានគ្រឿងខ្លែង3ត្បិតតែយើងឃើញប្រធានបទរៀងវែងតែខ្ញុំចង់និយាយគ្រឿងខ្លែង3សំខាន់សំខាន់ខ្លីៗទី1លុយខ្ញុំទើបតែនិយាយពីប្រធានបទលុយកាលពីម្សិលមិញថ្ងៃនេះស្រាប់តែផ្ទុះការអំពើហិង្សាកាប់សម្លាប់ម្ចាស់បំណុលទៅខ្ចីលុយដល់ផ្ទះទៅស្លាប់នៅក្នុងថ្លុកឈាមគឺវាខ្ញុំចង់លើករំលឹកឡើងវិញលុយគឺជាអាវុធមុខ2វាជាឋាននរកហើយវាក៏ជាឋានសួគ៌សម្រាប់យើងដែរបើយើងប្រើវាបានត្រឹមត្រូវខ្ញុំមិននិយាយរឿងបាតុភូតសង្គមបកគលព្រោះណាដែលមានកើតនៅក្នុងប្រទេសកម្ពុជាឬប្រទេសដទៃទេខ្ញុំនិយាយជាទូទៅកាលពីម្សិលមិញលុយសម្រាប់មនុស្សសាហាវជាអ្វីអ្វីទាំងអស់មាន
ពេលខ្លះសម្លាប់រហូតដល់រាប់ពាន់រាប់លានអ្នកក៏មានដែរខ្ញុំគ្រាន់តែចង់ឲ្យប្រិយមិត្តទូរទស្សន៍សោណារាអ្នកដែលនិយមតាមដានទូរទស្សន៍សោណារានឹងថៃជូបានណេះចង់ចែកចម្លែកនៅចំណេះដឹងខ្លះខ្លះទី1មិនមែនយើងស្អប់លុយហើយសម្បត្តិវាត្រូវដុតលុយចោលឬក៏ឈប់ចាយលុយឬក៏ឈប់ចង់បានលុយនោះទេត្រូវតែខិតខំប្រឹងប្រែងរកស៊ីធ្វើការដើម្បីកសាងហិរញ្ញវត្ថុគ្រួសារឲ្យល្អអានេះទី1នេះមិនមែនជំទាស់ជាមួយលុយទេមានលុយកាន់តែច្រើនកាន់តែល្អបើយើងចេះប្រើប្រាស់វាកុំឲ្យលុយខ្លាយទៅជាទីសយើងឲ្យវាជាទីសកររបស់យើងខ្មែរប៉ុន្តែកុំឲ្យយើងជាទីសកររបស់លុយចឹងទី1ខ្ញុំមិនមែននិយាយឲ្យបងប្អូនឈប់ស្រឡាញ់លុយទេត្រូវតែប្រឹងប្រែងរកស៊ីធ្វើការដើម្បីនេះរឹងមាំហិរញ្ញវត្ថុខ្មែរហូបទី2យើងជាពិសេសខ្ញុំចង់និយាយសំខាន់រឿងលុយនិងមិត្តភ័ក្តិលុយនិងការរអានអារឿងលុយដែលមានរឿងរាប់ពាន់ទៀតខ្ញុំមិនចង់និយាយទេព្រោះនរណាក៏មើលឃើញដែរខ្ញុំចែករំលែករឿងគឹមលីយូបងប្អូនខ្ញុំនិយាយទៅបងប្អូនគឺជឿមិនជឿនេះជារឿងបងប្អូនមិនមែនខ្ញុំនៅស្រុកបារាំងឬខ្ញុំនៅស្រុកអង់គ្លេសទេកាលពីខ្ញុំនៅស្រុកខ្មែរអ្នកចពាក់លុយសោណារាប្រហែលជាមិនក្រោម1000ដុល្លារទេបងប្អូនជឿបើយកក្រោម1000ដុល្លារអ្នកចពាក់លុយសួរថាខ្ញុំមានដែលទាទេអេខ្ញុំទាដែរណ៎ណែប៉ុន្តែភាពច្រើនអត់បងប្អូនអីចូលលោកគ្រូចិត្តល្អមែនវាមិនដែលមានពីណាជពាក់បងប្អូនណែមិត្តភក្តិខ្ញុំធ្លាប់មានរឿងធំមួយមែនទេមានរឿងធំត្រង់ថាយើងនៅក្រក្រនេះគ្នាខ្ញុំនៅស្រុកខ្មែរគេខ្ចីម៉ូតូខ្ញុំទៅទិញម្ហូបទៅនៅស្រុកនៅរៀនហ៎គេយកទៅប្រចាំបាក់ហើយទៅសម្លាប់គេមិនកើតបងប្អូនខ្ញុំអត់អីទេអត់ទៅបានមានតែយើងទៅលក់បងប្អូនអត់អីជីទៅធ្វើការអានោះខ្ញុំនិយាយរឿងមួយប៉ុន្តែបងប្អូនណាខ្ញុំនៅតែនិយាយរឿងមួយគឺរាប់អានមិត្តភាពនិងខ្ចីលុយតែខ្ញុំនិយាយរឿងខ្លួនឯងនេះគាត់ជាការចែករំលែកមកពិសោធន៍ថារហូតដល់យុវជនអ្វីជាតតៃមានអ្នកចពាក់លុយខ្ញុំរហូតមកទូលើនៅស្រុកខ្មែរជាង1000ដុល្លារខ្ញុំនិយាយតែចឹងហើយខ្ញុំនិយាយមុខសោទេមិនថាមិនព្រោះលុយអត់ត្រួតត្រាខ្ញុំបានទេមានរឿងខ្លះដែលកើតហើយគឺខ្ញុំវាត្រូវតែកើតតែដោះអាចេញមកផ្លេចចោលជាពិសេសដែលអាចច្រើនជាងគេគឺគេយកម៉ូតូខ្ញុំទៅលក់ទៅប្រចាំថាមានសងឲ្យបានទេបាត់បើខ្ញុំទៅវាយទាត់ធាក់គាត់កើតអត់មានរឿងប៉ិតមួយណារឿងប៉ិតអានេះអាចធំជាងគេប៉ុន្តែរឿងតូចតូចខ្ញុំនិយាយតែដៃបោកទៅខ្ញុំអង្គុយមុននឹងខ្ញុំនិយាយនេះណាខ្ញុំអង្គុយគិតថាខ្ញុំអង្គុយមុនផ្សាយផ្ទាល់ហ្នឹងហើយជាងអង្គុយនេះ
ចុចតាំងពីខ្ញុំធ្វើការមកនៅស្រុកខ្មែរទេមិត្តភក្តិគឺខ្ញុំអត់ឲ្យខ្ចីលុយទេមិនឲ្យខ្ចីលុយទេអានេះជាចរិតខ្ញុំមួយម៉េចតាំងពីខ្ញុំមានបទពិសោធន៍ខ្ញុំមិនឲ្យខ្ចីលុយហើយខ្ញុំប្រាប់បងប្អូនថាកុំឲ្យមិត្តភក្តិនិងមនុស្សរាប់អានមិនសំដៅទៅលើមិត្តភក្តិទេមិត្តភក្តិនិងមនុស្សរាប់អានកុំឲ្យខ្ចីលុយឲ្យសោះបើទល់ឲ្យខ្ញុំមានគេខ្ចី100តាំងពីនៅធ្វើគ្រូហ្នឹងមានគ្រូនៅជាប់តាក់លុយខ្ញុំតាតែខ្ញុំតែមហាមរកម្មខ្ញុំនិយាយចឹងខ្ញុំមានតែខឹងគាត់អីណាសុំទោសបើគាត់ខ្ញុំអត់និយាយឈ្មោះផងមានគ្រូជាប់តាក់លុយខ្ញុំបងប្អូនយូសមិនខ្លួនបែរតែខ្ចី100ចឹងទៅខ្ញុំអត់ទេខ្ញុំថាខ្ញុំមាន30ឬក៏ខ្ញុំមាន20មែនទេខ្ញុំមិនមែនថាឲ្យទេណាខ្ញុំថាឥឡូវខ្ញុំមានប៉ុណ្ណេះនេះយកទៅគេថាអើយអរគុណណាស់ចាំមើលអាទិត្យក្រោយពី2ថ្ងៃទៀតចាំឯងសងវិញខ្ញុំមិនដែលរំពឹងថាបានចង់បានទេបងប្អូនលេងពេងសោះមែនទេខ្ញុំមិនដែលរំពឹងថាខ្ញុំចង់បានទេណាបើរអ្នកនឹងខ្ចីលុយខ្ញុំ50ខ្ចីលុយខ្ញុំ100ខ្ញុំមិនដែលឲ្យមិនដែលឲ្យមកហើយខ្ញុំជឿថាមនុស្សយើងនឹងមិនខ្លាច់ដោយសារតែយើងមិនឲ្យលុយខ្ចីទេមនុស្សត្រូវតែតល់ច្រកដើម្បីកើនប្រាជ្ញាខ្ញុំនៅមានជំនឿសូម្បីតែរហូតឥឡូវនេះមែនទេខ្ញុំអ្នកមិត្តភក្តិបងប្អូនក៏ដោយខ្ញុំអត់ឃើញអ្នកនឹងតល់ច្រកខ្ញុំលូកដៃទៅភ្លាមទេតល់តែតល់ច្រកណាស់ព្រោះតល់តែអ្នកនឹងដោះអីលែងចេញដោះអីលែងចេញឲ្យបដ ாய் មែនទេខ្ញុំធ្លាប់មិត្តភក្តិខ្ញុំច្រើនណាស់ដែល20ដុល្លារ30ដុល្លារ20ដុល្លារ30ដុល្លារបើសរុបទៅណាបងប្អូនតែខ្ញុំរាប់ទៅជាង40ដងខ្ញុំរាប់ជាង40ដងជាងបានថាខ្ញុំថាជាង1000មានអ្នកថា10ដុល្លារអីចឹងទៅមែនទេ10ដុល្លារមាន20ដុល្លារអាចច្រើននេះ20ដុល្លារមែនទេហើយមិត្តភក្តិខ្ញុំនៅធ្វើគ្រូគេដឹងថាខ្ញុំស្រួលនោះណេះហាបានហាបានមែនសូមរាប់ហាបានណាឲ្យតែមានបើតើឲ្យខ្ចីទេបើថាសុំខ្ចី100ដឹងថាអត់ឲ្យទេហ្មងអញ្ចឹងមនុស្សណាហើយខ្ញុំមិនដែលខ្វល់ខ្ញុំមិនដែលចិត្តទៅជាប់ជំពាក់ជាមួយអាលុយនៃ20ដុល្លារ30ដុល្លារសរុបទៅប្រមាណហ្នឹងអត់អាលីងសូនឈឹងរងទួលហើយនេះចុះហេតុនេះបានលោកគ្រូយកមកនិយាយខ្ញុំនិយាយជារៀនរៀននេះណាខ្ញុំអត់មានទៅនឹកចិត្តទៅជំពាក់ទៅខឹងជាមួយអ្នកណាដែលបោកសូនតារាខ្ញុំអត់អាលីងសូននៅប្រព័ន្ធស្អាតស្ងប់ចិត្តប៉ុន្តែខ្ញុំជួយបងប្អូនដើម្បីឲ្យបងប្អូនហ្នឹងស្គាល់នៅពាក្យពីរម៉ាត់ថាអ្នករកអាននិងមិត្តភក្តិកុំឲ្យខ្ចីលុយឲ្យសោះសុខចិត្តឲ្យតែម្ដងបើយើងមានទឹកឲ្យបើយើងមានច្រើន100ឲ្យ100ឲ្យមែនទេអានេះខ្ញុំគាត់និយាយចឹងរឿងមួយទៀតអានេះខ្ញុំនិយាយកើតពីនៅស្រុកខ្មែរទេចាំព្រះគុំគេខ្ញុំមិនដែលឲ្យលុយអ្នកណាខ្ចីទេពេលដែលខ្ញុំមុនពេលដែលខ្ញុំមកដល់ស្រុកបារាំងឬក៏នៅខ្ញុំទៅកាលខ្ញុំទៅអាមេរិកខ្ញុំទៅអាមេរិកណាមានអ្នកខ្ចីលុយខ្ចីលុយច្រើនមែនទែនខ្ញុំអត់មានលុយទេខ្ចីរហូតដល់ទៅ1000ដុល្លារមែនទេពីព្រោះគេត្រូវណាពេញឡានខ្វះលុយណាពេញឡានខ្វះលុយប៉ុន្តែបងប្អូនណាខ្ញុំឲ្យគាត់200អានឹងច្រើនបំផុតនៅក្នុងប្រវត្តិសាស្ត្ររបស់ខ្ញុំឲ្យ200ហ្នឹងតើឲ្យខ្ចីណា
ມັນថាឲ្យឲ្យបើតែបើអត់សុំអត់ឲ្យបើតែបើឲ្យ1000អត់ទេហើយកាលនោះខ្ញុំជាប់បុកវគ្គខ្លីទៅសាកលវិទ្យាល័យអាមេរិកហ្នឹងមានបងប្អូនយើងគាត់ជូនតិចតួចទៅមានតែបើអត់ឲ្យ20ដុល្លារហ្នឹងដែលមានតែឲ្យគាត់200បើទេរហូតមកទល់ឥឡូវនេះគ្មានដែរណានឹកនេះសងបងប្អូនមួយទៀតខ្ញុំមិនងាយមិនថាមិនដែលស្ទើរតែមិនដែលមិនងាយខ្ចីលុយណាមិនងាយទេហ្មងបងប្អូនណាស្គាល់មិត្តភក្តិសូនរ៉ាមិនងាយទេអត់អលិញទេហ្មងបងណាស្ទើរតែអ្នកខ្លះស្គាល់សូនរ៉ាតាំងពីតូចមកដល់ពេលនេះមិនដែលឃើញទឹកខ្ញុំទឹកខ្ចីលុយណាអត់តែអលិញទេហ្មងអញ្ចឹងបានតែខ្ញុំចង់លើករឿងព្រឹងខ្លែងទី1នេះលុយគឺជាបិសាចនិងជាទេវតាណានេះលុយគឺវានិយមន័យច្រើនណាស់បើនិយាយឲ្យខ្លីទៅវណ្ដាវាអាចសម្លាប់យើងហើយវាអាចធ្វើឲ្យយើងស្គមស្កើនផងដែរដូច្នេះបងប្អូនត្រូវប្រយ័ត្នជាពិសេសបើចង់រាប់អានគ្នាបានយូរគេកុំណែឲ្យគ្នាខ្ចីលុយឬកុំឲ្យអ្នករាប់អានខ្ចីលុយមួយទៀតបងប្អូនមិនមែនខ្លួនខ្ញុំទេគេមានគេសួរច្បាស់ទេជាពិសេសរាប់អានគ្នាទំស្គាល់គ្នាក្នុង Facebook ខ្ចីលុយបងប្អូនជប់តាក់ទងតែម្ដងមនុស្សណាស់ណាក៏ទាល់ហើយនៅក្នុងប្រទេសកម្ពុជាណាបងប្អូនណាបងប្អូនជប់មនុស្សម្នាក់ទាល់ប៉ុន្តែបើសិនជាបងប្អូនជប់មនុស្សម្លៀនអ្នកនៅក្នុងស្រុកខ្មែរទុកលំបាកគ្រប់គ្នាម្លៀនអត់ដូចគ្នាទេហើយបងប្អូនជួយអត់គ្រប់ទេណាមានគេសួរយោបល់សូនរាជាពិសេសប្រុសកាប់គ្រូជាសួរទៅរណ្ដាកឹមគេតាក់ទងស្រីនៅក្នុង Facebook បងប្អូនណាស្រីនៅក្នុង Facebook ប្រុសក៏ដោយស្រីក៏ដោយយើងនិយាយស្មើភាពគ្នាបើអ្នកណាឆាតខ្ចីលុយខ្វាក់លុយពេលដែលរាប់អានគ្នាពេលដែលស្រឡាញ់គ្នាតំណងស្នេហាណាប្លុកតែម្ដងទៅបើមនុស្សប្រុសមិនបាច់ទៅស្រឡាញ់មនុស្សស្រីនឹងទេហើយបើមនុស្សប្រុសនឹងខ្វាក់លុយមិនបាច់ទៅស្រឡាញ់ទេមនុស្សបើកណាស្រឡាញ់គ្នារាប់អានគ្នាទាញយកលុយមកដាក់មុខប្រភពបញ្ហានឹងកើតមានហើយមនុស្សអត់មានមនោចេតនាអត់មានភក្តីភាពវិញហើយអ្នកនឹងអត់ដែលខ្លាយដូចអ្នកមានអ្នកក្រអ្នកមានពិតប្រាកដណាស់បងប្អូនគេភក្តីភាពណាស់គេអត់យកលុយជាសំខាន់នេះប៉ុន្តែមិនមែនមានន័យថាគេអត់លុយទេសុភីលុយមានច្រើនណាស់មានអ្នកខ្លះប៉ុន្តែគេមិនយកអានឹងមកធ្វើជាសំខាន់អញ្ចឹងប្រុសក៏ដោយស្រីក៏ដោយបើថាតាក់ទងគ្នាតាម Facebook ឬទើបស្គាល់គ្នាសុំលុយអត់លុយខ្ចីលុយឈប់ស្រឡាញ់តែម្ដងទៅប្រៃចមិត Share វីដេអូនេះទៅកាន់ប្រៃចមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់បងប្អូនណាខ្ញុំមិនដឹងចរិតប្រុសមួយចំនួនណាទាមិនអោយមិនទាអោយបើតែស្រឡាញ់មនុស្សស្រីណាមនុស្សស្រីដែលទាតិចមិនផុតអោយម្ដងហើយឈប់តាក់ទងរហូតមានន័យថាមិនអាចបកកែងទេណាប៉ុន្តែបើទៀមទាគឺមិនអោយមានមនុស្សស្រីជាច្រើនដែលទទួលបានមរតកមានពេលខ្លះមនុស្សប្រុសអាណិតស្រឡាញ់មនុស្សប្រុសចង់តាចាស់ចង់អ្នកមានណាចឹងទៅនេះតាក់ទងរកអានអត់មានតែឃើញទាមួយម៉ាត់ទេស្រាប់តែមនុស្សចូលចិត្តអោយទៅវិញបងប្អូនមនុស្សចូលចិត្តទៅអោយមនុស្សដែលមិនទៀមទាអីទៅវិញជាពិសេសប្រុសដែលរងជាមួយនឹងការញាំញីបោកប្រាស់ច្រើនពេកមនុស្សប្រុសខ្លះគាត់ទទួលរងស្រីបោកប្រាស់ច្រើនពេកណាអ្នកដែលមិនទៀមទាជាមួយគាត់បែរជាទៅជួយអ្នកនឹងវិញអានេះខ្ញុំនិយាយហ្នឹងគឺខ្ញុំនិយាយចិត្តសាស្ត្រសង្គមនេះខ្ញុំមិនមានចង់ប្រាប់បងប្អូនថាទេប៉ុន្តែ
មិនគេហៅថាទស្សនវិជ្ជាគេឲ្យយើងនិយាយនៃទូទៅទាំងអស់ហ៎គេត្រូវតែឲ្យនិយាយថាខ្លះព្រោះមិនមែនទាំងអស់ហ៎ខ្លះណានេះយើងត្រូវដឹងតែចឹងពូសវណ្ណាខ្លះមនុស្សស្រីឬមនុស្សប្រុសដែលតាក់តងស្គាល់គ្នាហើយខ្ចីលុយឈប់ស្រឡាញ់មិនបាច់ទេប្រិយមិត្ត share video នេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតលុយជាបិសាចលុយជាទេវតាលុយជាឋានសួគ៌លុយជាឋាននរកលុយជាឃាតករលុយជាអ្នកជួយលុយជាអ្នកថ្លៃថ្នូរលុយជាអ្នកថោកទាបលុយធ្វើឲ្យយើងខ្ពស់មុខលុយធ្វើឲ្យយើងអាម៉ាស់មុខនរណាដែលរាប់អានគ្នាស្រឡាញ់គ្នាលុយត្រូវតែប្រឹងរកស៊ីមនុស្សអត់លុយបានទេត្រូវតែស្រឡាញ់វារកស៊ីដោយសមត្ថភាពប៉ុន្តែមនុស្សណាដែលរាប់អានគ្នាយកលុយមកបាំងមុខមិនបាច់រាប់អាននរណាដែលចាប់ផ្ដើមស្រឡាញ់គ្នាយកលុយមកដាក់ពីមុខមិនបាច់ស្រឡាញ់ទេផ្ដាច់មនោចេតនាស្វែងរកអ្នកណាណាដែលមានបេះដូងបរិសុទ្ធឲ្យគ្នាទៅវិញទៅមកដោយគ្មានការទាមទារគ្រឿងខ្លែងទី2ប្រិយមិត្ត share វារលីទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតបងប្អូនណានសូនតារានិយាយនេះគឺសិតតែជាមេរៀនជីវិតដែរបងប្អូនហើយរឿងហ្នឹងអត់មានគិតថាជារឿងលេងសើចទេនៅក្នុងសង្គមពិភពលោកហ្នឹងជាពិសេសនៅប្រទេសកម្ពុជាបងប្អូនមិត្តភ័ក្ដិឆ្លោះគ្នាអត់ត្រូវគ្នាដោយសាររឿងលុយហ្នឹងដែរហើយនេះអត់បានដល់គ្រឿងខ្លែងទី3ទេចូលត្រឹមគ្រឿងខ្លែងទី2បាទណារឿងហេងសួរកំពុងតែល្បី Sunrise 60 minutes សួរឲ្យដីទៅហ៊ុនម៉ាណែតដូចជាខ្ញុំចាំមិនច្បាស់អ្នកណាជួយកែម៉ាណែត4000ហិកតាទៅរុស្សាបុសាវីដេអូនោះឃើញល្បីខ្ចរខ្ចាយគេចែកចាយតតគ្នារឿងសិតតែរឿងហុកចិត្តមានតែខ្លះកោតទោសរឿងយកទ្រព្យសម្បត្តិជាតិចែកពុះចែកគ្នាលុកជាទ្រព្យសម្បត្តិរបស់ប្រជាជនទីអានប៉ុន្តែខ្ញុំគ្រាន់តែចង់សួរបងប្អូនតែចេះតើ400ហិកតាដែលហេងសួរមាននឹងឬក៏4000ហិកតាតង្វាដែលហេងសួរមាននឹងកើតចេញពីពោះម៉ែហេងសួរមែនបងប្អូនណាអាចចំនួននេះយើងត្រូវតែសួរពីព្រោះដីប្រទេសកម្ពុជាស្ទឹងប្រទេសកម្ពុជាសមុទ្រទន្លេភ្នំប្រទេសកម្ពុជាគឺជាសម្បត្តិធម្មជាតិមិនមែនកើតចេញពីពោះម៉ែហេងសួរទេមិនមែនកើតចេញពីពោះអ៊ូហេងសួរទេបើដីនឹងវាកើតចេញពីពោះម៉ែហេងសួរអានឹងចាំថាហេងសួរឲ្យអ្នកនេះឲ្យអ្នកនោះប៉ុន្តែសួរថាមនុស្សយើងបានដីពីណាមកអញ្ចឹងហើយបានជាប្រទេសកម្ពុជាដូច Global Venus ណាតារាសុវណ្ណតារាគេថា The country for sale កម្ពុជាដែនដីសម្រាប់លក់មិនគួរណាគេយកអំណាចធម្មតាបងប្អូនដឹងហើយអ្នកដែលនៅស្រុកសរៃនៅស្រុកថៃនៅស្រុកណាក៏ដឹងគឺគេយកអំណាចទៅបំរើប្រជាជនកម្ពុជាមនុស្សយកអំណាចទៅពុះប្រទេសលោកអញ្ចឹងហើយបានជាមនុស្សត្រូវតែការពារអំណាចដើម្បីការពារណាលោកប្រទេសបានទ្រព្យសម្បត្តិច្រើនពេកលុយអានឹងគេលុយទេអាសឹកតែប្រើលុយហ្នឹងតែខ្ញុំនិយាយមិញណាខ្ញុំអត់មាន
ទៅបកស្រាយឲ្យតែឃើញបងប្អូនយើងគេមានវីដេអូគេបកស្រាយគេកោតទោសហើយប៉ុន្តែខ្ញុំគ្រាន់តែចង់សួរថាចាតើដីនឹងវាកើតចេញពីពោះម៉ែហេងសួរឬកើតចេញពីពោះឪហេងសួរដីនៅក្នុងប្រទេសកម្ពុជានឹងបានចេះតែមានដីដល់យកតែចៃគេហ្នឹងមួយទៀតទៅក្នុងហ៊ុនម៉ាណែតហ្នឹងអត់ផ្ទះនៅអត់បាយស៊ីអីហ៊ុនម៉ាណែតហ្នឹងអត់ដីនៅរាល់ថ្ងៃហ៊ុនម៉ាណែតនៅខ្ទមអ្នកតានៅជ្រោកតោងក្រោមស្ទៀនបានចេះតែយកដីឲ្យហ៊ុនម៉ាណែតហ្នឹងប្រជាជនដែលគ្នារកដីមកចំអាននៅបាននៅជុំវិញនៅតំបន់អង្គរទៅដេញចាក់ចងប្រអូសគ្នាបាត់រត់ពង្រោះដុតនៅរើផ្ទះដុតផ្ទះនៅប្រាវានឹងដេញគ្នាទៅនៅចង់កាច់មាត់ញុបរាំងស្ងួតក្តៅអត់ទឹកអត់អីអត់លឿងអត់សំបែងទេណាហើយតែខ្ញុំសួរតើហ៊ុនម៉ាណែតអត់បាយស៊ីអីណាហ៊ុនម៉ាណែតរលុយចាប់ពាក់លុយគេនឹងវាមិនម៉េចអត់មានលុយចាយហ្មងហ៊ុនម៉ាណែតនឹងក្រលហាណាស់ទៅអីបានជាយកដីទៅឲ្យហ៊ុនម៉ាណែតហើយដីនឹងវាកើតចេញពីពូម៉ែហេងសួរអីអានេះខ្ញុំគាត់នឹងសួរចឹងទេដើម្បីឲ្យបងប្អូនយើងចេះចោទសួរព្រោះចំណេះដឹងបណ្ដាសនហៈជុំកកដានិងវិទ្យាសាស្ត្រទាំងអស់គឺកើតចេញពីសំណួរហើយប្រទេសកម្ពុជាវិញនេះហើយបើអ្នកកាន់អំណាចមិនទៅបំរើជាតិទេយកអំណាចទៅពុះប្រទេសលោកអញ្ចឹងហើយបានជាមនុស្សនឹងលុយគ្នាហ្នឹងអាពុះប្រទេសលោកសិនលុយបានជាមនុស្សនឹងវាកាច់សាហាវកាប់សម្លាប់គ្នាណាស់ណាដោយសារតែរឿងមិនឯងសូកងឃុំខ្ញុំប្រិយចំណិត share វីដេអូនេះទៅកាន់ប្រិយចំណិតដល់ទៀតកៅឃីនីទូរទស្សន៍សនតារាសុខហានស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតប្រធានបទសំខាន់ថ្ងៃនេះខ្ញុំនិយាយរឿងទ្រឹស្ដីព្រះពុទ្ធសាសនាមួយសំណាងកាណាដាទីមួយខ្ញុំបញ្ជាក់ថាមិនមែនធ្លាប់បួសហើយខ្ញុំមិនចេះធម៌ព្រះពុទ្ធសាសនាអីទេប៉ុន្តែ NKH នៅក្នុងទស្សនវិជ្ជាគឺគេមានណាអរិយវិទ្យាស៊ីសវណ្ណមេរៀនព្រះពុទ្ធសាសនាឬក៏គេមានមេរៀនសាសនានៅក្នុងទស្សនវិជ្ជាគេមានអស្ថិរវិជ្ជាគេមានសាសនាគេមានទេវៈវិជ្ជាអញ្ចឹងទៅនេះបាទហើយគេមិនរៀនលំអិតដូចជាអ្នកជំនាញទេប៉ុន្តែមានអ្នកយកលំអិតដែរឧទាហរណ៍ថាមាននិស្សិតខ្លះគាត់នៅចុងឆ្នាំទី4នេះសរសេរណាចណ្ណាសំនេះខែបកបတ်អំពីទ្រឹស្ដីព្រះពុទ្ធសាសនាអ្នកនឹងច្បាស់ទ្រឹស្ដីប៉ុន្តែអត់ច្បាស់ដូចលោកឬមិនច្បាស់ទេគាត់តែចង់ជម្រាបប្រាប់បងប្អូនថាហេតុអីបានជាសូនតារាអាចនិយាយទ្រឹស្ដីព្រះពុទ្ធសាសនាបានប៉ុន្តែខ្ញុំចេះតែនិយាយទ្រឹស្ដីសម្រាយព្រោះនៅក្នុងទស្សនវិជ្ជាគេរៀនហើយមានគ្រូទស្សនវិជ្ជាគាត់គ្រូរបស់លោកហ្នឹងណាបាទដូចអ្នកគ្រូខ្ញុំគាត់បង្រៀនលោកឯងតើអ្នកគ្រូក្លោបធីតាគាត់និយាយវីដេអូគាត់ផ្អើលើកមុនហ្នឹងមានគ្រូផ្សេងទៀតគាត់បង្រៀនប្រសងតែតើរតនារតនីបងប្អូនណាទស្សនវិជ្ជាបង្រៀនប្រសងដែរណាសូមតារាបើនៅស្រុកខ្មែរគ្រូទស្សនវិជ្ជាមិនស្រួលមានទស្សនៈខ្លះមិនបរិញ្ញាបត្រសំស្ក្រឹតទេបរិញ្ញាបត្រទ្រឹស្ដីទ្រឹស្ដីអាចបរិញ្ញាបត្រខ្លះដែរបើមិនយើងយកជំនាញហ្នឹងអានេះខ្ញុំនិយាយពីសាវតាទេកុំឲ្យបងប្អូនឆ្ងល់ដែរលោកគ្រូបើនេះធ្លាប់បួសធ្លាប់អីចឹងតែអត់ទេអត់មានតែអីអត់អាលីងអត់មានចេះខ້ອຍមួយម៉ាត់មកបៀកខ្មៃហើយអត់អីសោះប៉ុន្តែលើខ្ញុំនិយាយអំពីទ្រឹស្ដីកម្មផលសំណួរ2 3សំណួរទី1តើបងប្អូនជឿលើទ្រឹស្ដីកម្មផលដែរទេចម្លើយវាមាន12ទេតារាស្វីទីជឿនិងមិនជឿសំណួរទី2មានគេសួរថាហេតុអីបានជាអ្នកខ្លះធ្វើអាក្រក់តែមិនទទួលអាក្រក់មានអ្នកខ្លះចំអកថាអញ្ចឹងសំណួរទី3ធ្វើល្អ
បានល្អធ្វើអាក្រក់បានលុយអានេះមានច្រើនណាស់សំដួលដ៏សំខាន់គេថាចុះហ៊ុនសែនគេដាក់ប្រដាសាជុំវិញប្រទេសជុំវិញពិភពលោកខ្មែរគាត់ធ្វើបាបគេចាប់គេដាក់គុកតើហេតុអីបានជាហ៊ុនសែនអត់ទទួលកម្មផលហេតុអីបានជាហ៊ុនសែនមិនទទួលកម្មផលអញ្ចឹងបានជាសំណួរនេះបណ្ដាបណ្ដាខ្ញុំចោទទៅជាសំណួរថាតើសម្ដេចនឹងជាប់គុកព្រោះតែគាត់ចាក់ជន់ស្លូតត្រង់ដាក់គុកអញ្ចឹងសំណួរទ្រឹស្ដីកម្មផលបើយោងតាមទ្រឹស្ដីកម្មផលប្រពុតទ្រឹស្ដីកម្មផលហ្នឹងបងប្អូនយើងសាងអីបានហ្នឹងសាងអីបានហ្នឹងគឺអត់មានខុសទេប៉ុន្តែមនុស្សត្រូវតែចោទសួរថាចុះហ៊ុនសែនគាត់សាងបាបកម្មចាក់ជន់ស្លូតត្រង់ដាក់គុកហេតុអ្វីបានជាហ៊ុនសែនមិនជាប់គុកអញ្ចឹងសំណួរយើងអាចសួរថាតើហ៊ុនសែននឹងជាប់គុកព្រោះតែគាត់ចាក់ជន់ស្លូតត្រង់ដាក់គុកខ្ញុំនិយាយនេះខ្ញុំលើកយករឿងបងប្អូនឃើញនៅចំណុចចាប់ផ្ដើមសំណេររបស់ខ្ញុំនៃប្រធានបទនេះហើយមេរួតគិតប្រធាននាយកបដីអ៊ីរ៉ាន់បានស្លាប់នៅថ្ងៃនេះហើយបាត់ខ្លួនកាលពីម្សិលមិញបាត់ខ្លួនហ្នឹងគឺនៅក្នុងអធំពីកញ្ចក់ណែគាត់ជិះជាមួយនឹងរដ្ឋមន្ត្រីការបរទេសព័ត៌មានផ្អើលពិភពលោកហើយនៅបារាំងគេផ្សាយរហូតហើយនេះដានិតទៅតែនឹងរកឃើញគឺយន្តហោះបានធ្លាក់នៅភាគពាយ័ព្យនៃប្រទេសអ៊ីរ៉ង់នេះអ្នកនៅក្នុងយន្តហោះជាមួយនឹងប្រធានាធិបតីអ៊ីរ៉ង់នេះអប្រាហ៊ីមនឹងអ៊ីប្រាហ៊ីមនឹងគឺស្លាប់ទាំងអស់ហើយសេចក្តីប្រកាសជាផ្លូវការរបស់រដ្ឋាភិបាលនេះអ៊ីរ៉ង់មុននឹងខ្ញុំនិយាយរឿងទ្រឹស្ដីកម្មផលខ្ញុំសួរបងប្អូនថាចុះលោកគ្រូតើគាត់មានបាបកម្មខ្ញុំអត់ចង់និយាយថាខ្ញុំអត់ចង់និយាយរឿងថាប្រធានាធិបតីរបស់អ៊ីរ៉ង់ហ្នឹងល្អឬអាក្រក់ខ្ញុំអត់និយាយទេឬក៏ខ្ញុំមិនចង់និយាយថាអាហ្នឹងជាបាបកម្មអីទេប៉ុន្តែយើងត្រូវសួរថាហេតុអីបានជាខ្ញុំលើកទានចំណុចនេះមកនិយាយពុះពីព្រោះមានអ្នកខ្លះខ្ញុំចង់និយាយរឿងទ្រឹស្ដីពុទ្ធសាសនាទេបងប្អូនណាទ្រឹស្ដីពុទ្ធសាសនាមានអ្នកខ្លះមានអំណាចកំពូលមិនអាចនរណាទៅប៉ះបានយើងមើលទៅឃើញថាអ្នកនឹងគ្មានទៅកើតរឿងអីទេប៉ុន្តែពេលដែលកម្មវាហុចណាវាកើតដោយគ្មាននរណាធ្វើអីអានេះខ្ញុំចង់និយាយចេះជាឧទាហរណ៍ទេប៉ុន្តែខ្ញុំអត់និយាយថាគាត់មានបាបកម្មនេះខ្ញុំអត់និយាយខ្ញុំគាត់ទៅលើកជាងនេះដូចជាព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិផងខ្ញុំសូមមិនវិនិច្ឆ័យនេះទេខ្ញុំគាត់តែចង់និយាយថាដូចជាគាត់ប្រធានឬប្តីអត់មានណាទៅសម្រាប់គាត់បានហើយប្រទេសអ៊ីរ៉ង់ជាប្រទេសដែលជាប់លេខខាងអាវុធនុយក្លេអ៊ែរខាងសន្តិសុខជាគូប្រជែងហ៊ានប្រឈមជាមួយនឹងអាមេរិកខ្មែរអត់ហ៊ានទេអាមេរិកខ្ពើមមែនទេគឺតាក់តុកជាជើងខ្លាំងមួយសម្បីតែរុស្ស៊ីហើយនឹងចិនមានពេលខ្លះរុស្ស៊ីក៏ពឹងទៅលើអ៊ីរ៉ង់ដែរណាបងប្អូនអានេះគឺគ្រាន់តែជាចំណុចមួយដែលខ្ញុំចង់និយាយសារខ្លីណាតារាជុំមួយម៉ាត់ថាកុំគិតថាយើងមានអំណាចឧទាហរណ៍ដូចហ៊ុនសែនគាត់មានអ្វីៗតែគ្មានអ្នកអាចធ្វើហ៊ុនសែនបានមក 100% បច្ចុប្បន្នអត់មានអ្នកអាចធ្វើហ៊ុនសែនបាននេះក្រៅតែពីប្រទេសមហាអំណាចបើមិនចង់ធ្វើប៉ុន្តែបើនិយាយសម្រាប់ខ្មែរសម្រាប់ខ្មែរអត់មានអ្នកអាចធ្វើអីហ៊ុនសែនបានទេអត់អាចទេប៉ុន្តែបើអំពើអាក្រក់វាហុចណាហ៊ុន
នសែនមិនចាំបាច់នរណាធ្វើអីគាត់ទេអានឹងបើអ្នកខ្លះគេនិយាយថាព្រះជាម្ចាស់នឹងដាក់ទោសដោយវិធីណាអត់ដឹងអត់ដឹងទេដោយធ្លាក់យន្តហោះបាទនេះដោយរអិលដួលក្នុងមង្គុនបាទនេះដោយអានឹងណាខ្លាចតែមានវីដេអូច្រើនណាស់បងប្អូនមានធ្លាប់ឃើញគេបង្ហោះតតគ្នាកាត់គេផ្សំគេយកអាវីដេអូហ្នឹងរឿងច្រើននៅក្នុងពិភពលោកគេយកមកផ្សំតគ្នារឿងមនុស្សស្លាប់នៅក្នុងសកម្មភាពអ្នកខ្លះកំពុងនៅក្នុងវត្តសភាកំពុងតែនិយាយទៅស្លាប់ស្លាប់មកអ្នកខ្លះកំពុងតែសើចទៅក្នុងកម្មវិធីជប់លៀងអ្នកពូពៅបងប្អូនមានតែឃើញប្រទេសអាវីដេអូយើងចឹងដែលណាដែលឃើញប្រាប់សរសៃថាដែរឬក៏ឃើញមានណាបងប្អូនណារដ្ឋរីនោះអ្នកខ្លះកំពុងតែលេងបាល់មានមនុស្សដែលឆ្នាំទៅឆ្នាំ2ឆ្នាំមុនគេកាញ់ຕົកកីឡាករមួយរូបគាត់កំពុងទៅទាត់បាល់ទាត់ទៅស្រាប់តែអង្គុយម្នាក់មកបូពៀនបូណាអង្គុយគៀងវិញដល់ស្លាប់តែម្ដងចឹងណាសន្តរាយអត់មានអត់ធ្វើអីទេអញ្ចឹងមនុស្សយើងនឹងពេលដែលធ្វើបាបកម្មកុំភ្លេចថាអត់អ្នកណាអាចទៅធ្វើអីបានទេតែហ៊ុនសែនអត់ណាអាចធ្វើអីបានអត់ណាធ្វើអីគាត់បានអាលីងប៉ុន្តែកុំភ្លេចថាអាចនឹងមានកម្មផលណាមួយទៅធ្វើគាត់បានម៉េចឥឡូវចូលដល់ទ្រឹស្ដីកម្មផលមុននឹងខ្ញុំនិយាយរឿងទ្រឹស្ដីកម្មផលឆ្លើយទៅនឹងសំណួរថាតើហ៊ុនសែននឹងជាប់គុកព្រោះតែគាត់ចាប់ជនស្លូតត្រង់ណាគុកទេខ្ញុំនិយាយនេះខ្ញុំនិយាយច្បាស់ជនស្លូតត្រង់ខ្ញុំបាននិយាយទៅលើពួកក្រិតជននេះចាប់ពួកអូក្រិតជនដាក់គុកត្រឹមត្រូវបានរង្វាន់ចាក់ជន់ស្លូតត្រង់ដាក់គុកធ្លាក់នរកខ្ញុំចង់សួរសំណួរបងប្អូនមួយម៉ាត់មីឈើលៀងមុននឹងបានឆាតើបងប្អូនជឿលើទ្រឹស្ដីកម្មផលដែរឬទេបងប្អូនអាចចោទជាសំណួរសួរថាបើកម្មផលមានពិតប្រាកដមែនហេតុអីបានជាហ៊ុនសែនមិនទទួលកម្មផលសារីអូមបើគាត់ចាត់មនុស្សដាក់គុកជាពិសេសចាត់ស្រួលជន់ស្រុកត្រង់ច្រើនណាបងប្អូនណែបើយើងរាប់ចំនួនខ្ញុំថ្លែងនៅសន្និសិទណែអង្គការសហប្រជាជាតិសូមបណ្ដសោចំនួនមនុស្សដែលហ៊ុនសែនចាត់ដាក់គុករាប់ចាត់ពីក្រៅរំលាយគណៈបក្សសង្គ្រោះជាតិមកណាគឺមានជាង300អ្នកដែលជាជន់ស្លូតត្រង់ណាបងប្អូនរហូតបច្ចុប្បន្នមនុស្សដែលជាជនស្រុកត្រង់កំពុងតែជាប់ពុកនៅក្នុងប្រទេសកម្ពុជាមានទាំងស្ត្រីមែនទេប៉ុន្តែហេតុអីបានជាហ៊ុនសែនអត់ទទួលកម្មផលបងប្អូនអាចចោទថាតើហ៊ុនសែនអាចដុតហុកឡើងនេះទេយ៉ាងម៉េចគាត់ជាយន្តហោះគាត់អាចធ្លាក់តើហ៊ុនសែនអាចដូចប្រធាននេះទៅប្តីនៅអ៊ីរ៉ង់ទេតើហ៊ុនសែនអាចអីផ្សេងក្រៅពីនឹងទេអាចគាត់ដើរទៅប្រជុំព្រឹទ្ធសភាដូចនៅក្នុងវីដេអូនោះគាត់អាចគៀងទេអាលីស៊ូចម្លើយគឺមិនគ្មានណាអាចដឹងទេដូច្នេះហើយបានជាមនុស្សកុំប្រព្រឹត្តអំពើអាក្រក់ជាពិសេសគឺចាក់ជន់ស្លូតត្រង់ដាក់ទុកនិងវាយក្បាលមនុស្សដែលអត់មានណាយកបានទេទុកបងប្អូនចំនួនដែលហ៊ុនសែនចាប់រហូតមកទល់ពេលនេះដែលជាជន់ស្លូតត្រង់មិនដែលលួយណាមកកាត់សោះហើយជាការចោទណាវាបង្កើតកំហឹងដល់ទេវតាវាបង្កើតកំហឹងដល់កម្មផលក
ការឈឺចាប់ណាស់បងប្អូនយើងខ្ញុំនឹងគេឈឺចាប់ណាស់បើចាប់មនុស្សអាខូចមនុស្សអាក្រក់ដាក់ទុកជាតោអសាទរបានបុណ្យទៅវិញមកសៀនសុលប៉ុន្តែបងប្អូនអាចសួរលោកគ្រូវិញសួរសូនតារាវិញសារ៉ាដបងប្អូនតើឥឡូវខ្ញុំឆ្លើយមិនចេញទេសុភ័ណ្ឌ SNG ខ្ញុំចង់សួរទៅលោកគ្រូវិញតើហ៊ុនសែននឹងទទួលរងកម្មផលឬក៏ដូចសំណួរដែលលោកគ្រូនិយាយហ៊ុនសែននឹងត្រូវគេចាប់គាត់ដាក់គុកព្រោះតែគាត់ចាប់គេជន់ស្លូតត្រង់ដាក់គុកដែរឬទេបើយោងតាមទ្រឹស្ដីកម្មផលអាចហ៊ុនសែនអាចជាប់គុកពីព្រោះតែគាត់ចាប់គេដាក់គុកនេះបើយោងតាមទ្រឹស្ដីកម្មផលបងប្អូនយើងសួរទៀតថារយៈស្មីសេងហេតុអ្វីបានជាអាចបើបច្ចុប្បន្ននឹងហ៊ុនសែនអំណាចតបកំពូលអំណាចកំពូលនៅក្នុងប្រទេសកម្ពុជាគ្មានអណាអាចធ្វើហ៊ុនសែនបានទេអត់ទាល់តែសោះបងប្អូនត្រូវអានេះត្រូវសំណួរបែបវិទ្យាសាស្ត្រខ្ញុំនឹងឆ្លើយ3ទៅ4ចំណុចបែបវិទ្យាសាស្ត្រនិងទ្រឹស្ដីកម្មផលដូចតទៅបែបទស្សនវិទ្យាទ្រឹស្ដីកម្មផលគឺជាទ្រឹស្ដីសច្ចធម៌មិនមែនជាជំនឿទេអ៊ំអូនអានេះទស្សនវិជ្ជាគេថាចឹងណាទស្សនវិជ្ជាគេថាកម្មផលជាសច្ចធម៌មិនមែនជាជំនឿទេអ្វីទៅសច្ចធម៌សច្ចធម៌ពិតឧទាហរណ៍ថាដូចជានៅក្នុងរឿងទៅខ្ចីលុយនេះបើកណាកាត់មកកបិតណាមនុស្សទទួលកម្មទទួលរងនៅកបិតណាបាច់កកគឺស្លាប់ហើយពិតអត់មានអាណាចប្រកែកបានទេបើកណាយើងដាំស្រូវគឺដកចេញមកស្រូវពិតអត់មានអាណាចប្រកែកបានទេបើនរណាលោតពីលើអាគារ10ជាន់ក្បាលមកមុនណាលើដីឥដ្ឋមិនមែនក្នុងទឹកណាក្នុងទឹកអាចរស់ស្លាប់ណាពេចអានឹងគឺបានស្លាប់អត់មានអាណាអីខុសនឹងទេបើសិនជាមនុស្សមែនទេកាត់កចេញពីកាត់ក្បាលចេញពីកភ្លាក់ស្លាប់ណាគ្រប់មនុស្សទាំងអស់ឲ្យតែដាច់ក្បាលស្លាប់ទាំងអស់ពេចអានឹងកម្មផលហ្នឹងណាកម្មផលមនុស្សយើងមិនអាចនរណាមករស់ជំនួសយើងបានទេមិនអាចនរណាទៅឈឺជំនួសយើងបានទេមិនអាចនរណាទៅស្លាប់ជំនួសយើងបានទេស្លាប់ជាកម្មសិទ្ធិរបស់យើងមែនទេមិនអាចមានគេថាអេសូនតារាមានហើយច្រើនមិត្តភក្តិខ្ញុំទេគេថាសូនតារាលោកគ្រូចង់ឲ្យគេជាប់គុកជំនួសឲ្យខ្លួនឯងរត់គ្មាននរណាមកជាប់គុកជំនួសនរណាបានទេនរណាចាប់គេដាក់គុកអ្នកនោះប្រព្រឹត្តអំពើបាបកម្មហេតុអីធ្លាប់មានរឿងបុណ្យសពកែមលៃបុណ្យ100ថ្ងៃកែមលៃនៅស្រុកខ្មែរតើនោះមានគេថាឲ្យយុវជនសង្គ្រោះជាតិតែយុវជនសង្គ្រោះជាតិប្រមាណហ្នឹងគេទៅចូលគណៈបព្វជិជនដល់ហើយប៉ុន្តែកាលវាមិនទាន់ចូលគណៈបព្វជិជនទេណាគេទៅបុណ្យកែមលៃនៅផ្ទះគាត់តកែវពេលនោះមានអ្នកព័ត៌មានល្បីមួយរូបគាត់ថាពួកយុវជនសង្គ្រោះជាតិហ្នឹងទៅបុណ្យកែមលៃស៊ីបបអត់នាំគ្នាចូលបុណ្យហើយត្រឡប់មកវិញខាតតែបបហើយអួតថាខ្លួនឯងហ្នឹងស្នេហាជាតិស្រឡាញ់កែមលៃដល់ទៅពេលនោះសូនតាសរសៃសាមួយម៉ាត់អមនៅរូបភាពទេខ្ញុំនិយាយថាចូលបុណ្យអាចផ្ញើឲ្យគេចូលតាមបានមិនមែនចូលបង្គន់ទេទោះបើចូលបង្គន់ណាមិនអាចនរណាចូលជំនួសបានទេចូលបុណ្យ
អាចចូលជំនួសបានឧទាហរណ៍មកតុកគេអាចរៃគ្នាម្នាក់4 50,000 10ដុល្លារ20ដុល្លារឲ្យតែម្នាក់អេកាន់យកទៅចូលហើយសរសេរឈ្មោះចូលបន់និយាយខ្លីអាចចូលជំនួសបានប៉ុន្តែចូលបង្គន់មិនអាចចូលជំនួសបានទេនោណាឈឺអ្នកនឹងទៅសុខភាពឈឺមិនអាចវះកាត់ជំនួសបានទេណែជាប់គុកមិនអាចជាប់ជំនួសបានទេបាបកម្មមិនអាចបាបជំនួសបានទេបុណ្យមិនអាចបុណ្យជំនួសបានទេប៉ុន្តែចូលបុណ្យអាចចូលជំនួសបានបងប្អូនមានបែណាឈឺនោមបើដល់ហើយទៅនោមជំនួសអញផងអាអានោះទៅម្នាក់ឯងម្លានក្រុងហ្នឹងតែមួយវាគ្រប់អត់មានទេអាហ្នឹងណាខ្ញុំនិយាយរឿងហ្នឹងមួយខ្ញុំគាត់តែចង់បញ្ជាក់និយមន័យថាទ្រឹស្ដីកម្មផលគឺជាសច្ចធម៌មិនមែនជាជំនឿទេជាការពិតនៅក្នុងចក្រវាលអ្វីអ្វីទាំងអស់ដែលមានកម្មដែលជាអំពើនាំឲ្យកើតផលគឺជាការពិតរួចក្បាលគេទីមួយខ្ញុំនិយាយពីនិយមន័យទី2ឥឡូវយើងសួរបញ្ជាក់ទៅសម្ដេចបច្ចុប្បន្នវិញថាចុះហ៊ុនសែនអាចជាប់គុកទេថ្ងៃមុខបើគាត់មិនបើគាត់ចាប់ជនស្រុកត្រង់ដាក់គុកអាចតើអាចដោយវិធីណាបើគាត់មានអំណាចបច្ចុប្បន្នគ្មាននរណាហ៊ានទៅប៉ះគាត់ផងអត់អានេះគាត់នឹងសក់សុខសុវត្ថិភាពបងប្អូនអាចនេះគឺវាមិនចង់សំដៅទៅលើតែហ៊ុនសែនទេអានេះកម្មបងប្អូនផលគេប្រៀបដូចជាដុំថ្មមួយដែលក្រាស់ខ្ញុំនិយាយអំពីអំពើល្អប្រៀបទៅនឹងដុំពេជ្រនៅកណ្ដាលដុំថ្មមួយដ៏ក្រាស់អេលិចរឲ្យតែវាមានចលនាដុំថ្មហ្នឹងណាឲ្យតែវាមានចលនាឬក៏រងនៅកម្មរងនៅអំពើវាសឹកវាក៏កាត់យូរទៅគង់តែវាដល់ដុំពេជ្រឯងយូរទៅគង់តែវាដល់ដុំពេជ្រឯងគ្រាន់តែថាបើដុំថ្មនឹងវាស្ទូចវាស្ដើងសូហ្វីយ៉ាសៃចាន់វិញគឺវាឆាប់ទៅដល់ដុំពេជ្របើដុំថ្មនោះវាក្រាស់វាត្រូវការពេលវេលាយូរដើម្បីសឹករិចរិលទៅដល់ដុំពេជ្រមិនយើងពីអំពើអក្រក់វិញអំពើអក្រក់វិញទៅប្រៀបបីដូចជាមេរោគតូចមួយនៅកណ្ដាលដុំសាច់របស់យើងបើយើងសុខភាពខ្សោយវាវាយលុកយើងលឿនបើយើងសុខភាពខ្លាំងវាវាលុកយើងយឺតមានពេលខ្លះអាមេរោគនឹងវាមិនទាន់ទាំងបានសម្លាប់យើងផងយើងស្លាប់បាត់ហើយមេរោគនឹងមិនទាន់ទាំងធ្វើបាបយើងឲ្យបានផងប៉ុន្តែសួរថាតើមេរោគនឹងអត់មានអំពើទេមានប៉ុន្តែគ្រាន់តែថាអាសុខភាពនឹងវាល្អវាអត់មានអីដូចនេះហ៊ុនសែនប្រព្រឹត្តអំពើបាបកម្មចាប់ជនស្រុកត្រង់ដាក់គុកមែនទេហើយហ៊ុនសែនក៏ហុំពត់ដោយអំណាចហុំពត់ដោយអំណាចនឹងខ្លាំងមែនទែនអញ្ចឹងវាមិនអាចទៅនរណាចាក់ហ៊ុនសែនដាក់គុកទេប៉ុន្តែទង្វើរបស់គាត់គឺកើតនៅសេចក្តីស្អប់ខ្ពើមអេអានេះខ្ញុំចាប់ដើមនិយាយនេះគាត់បានហុចភាពព្រៃផ្សៃហ្នឹងទៅឲ្យមនុស្សដតីឃើញទេមនុស្សដតីចាប់ដើមឃើញពីទង្វើព្រៃផ្សៃរបស់គាត់មនុស្សឃើញទីមួយគាត់ឲ្យគេឃើញសិនអ្នកស្រុកឃើញត្បិតតែរបបគាត់ដូចជំនាន់ប៉ុលពតគ្មានណាហ៊ានតែប្រឆាំងជាមួយគាត់ទេអត់ណាហ៊ានប្រឆាំងគាត់ទេគេត្រូវថាហ៊ុនសែនល្អណាសម្ដេចអស្ចារ្យណាតែមនុស្សចាក់មនុស្សដាក់ទុកណាគ្មានណាគេដើរគ្រប់គ្រងហ្នឹងអត់អលីងបើចាក់ចោលបើចាក់ប្រកបតជនបើចាក់ពួក
បំផ្លាញប្រទេសជាតិដាក់គុកបាទប៉ុន្តែបើចាប់ជនគ្រោះត្រង់ដាក់គុកដោយហ៊ុនសែនបច្ចុប្បន្នហ្នឹងហ៊ុនសែនអត់ធ្វើអំណាចទេគាត់មនុស្សមន្តនាថាទៅទៀតមកប៉ុន្តែអាហ្នឹងគឺបង្កើតនៅសេចក្តីស្អប់អាស្អីសេចក្តីស្អប់ខ្ពើមហ្នឹងវាធំវាចាប់ដើមរីកទៅក្នុងផ្នែកកំណត់មហាជនទូទាំងប្រទេសនឹងជំនាញពិភពលោកមែនទេអញ្ចឹងបើតាមទ្រឹស្ដីកម្មផលហ៊ុនសែនមកចំនួនហ៊ុនសែននេះណាអាចអត់ជាប់ទុកទេប៉ុន្តែចំនួនហ៊ុនម៉ាណែតអាចមែនទេអាចហ៊ុនម៉ាណែតត្រង់ណាចំនួនហ៊ុនម៉ាណែតអាចអត់ជាប់ទុកទេប៉ុន្តែចំនួនចៅហ៊ុនសែនតូនហ៊ុនម៉ាណែតអាចមែនទេចំនួនតូនហ៊ុនម៉ាណែតអាចអានេះខ្ញុំនិយាយទ្រឹស្ដីកម្មផលខ្ញុំអត់ថាណាទេចំនួនតូនហ៊ុនម៉ាណែតអាចចំនួនតូនហ៊ុនម៉ាណែតស្មើនឹងចៅហ៊ុនសែនហ្នឹងណាថារងចំនួនកូនចៅហ៊ុនម៉ាណែតឬក៏ចៅទួតរបស់ហ៊ុនសែនហ្នឹងអាចបើនិយាយទៅកម្មដែលហ៊ុនសែនបានសាងគឺវានឹងធ្លាក់ទៅហ៊ុនម៉ាណែតបងប្អូនជាមួយទៅទៀតធ្លាក់ទៅហ៊ុនម៉ាណែតហើយហ៊ុនសែនហ្នឹងគាត់អត់ដឹងទេគាត់ស្លាប់បាត់ហើយវានឹងធ្លាក់ទៅហ៊ុនម៉ាណែតហើយហ៊ុនម៉ាណែតដើម្បីទប់អាកម្មហ្នឹងគឺត្រូវប្រព្រឹត្តពើប្រេងផ្សាយធ្លាក់ទៅកូនរបស់ខ្លួនឯងធ្លាក់ទៅកូនណាមែនទេហើយពេលហ្នឹងណាបងប្អូនយើងចាំមើលនរណាដែលមានជីវិតពេលដែលស្ថានភាពនៅហ្នឹងច្បាស់ណាស់ទង្វើដែលហ៊ុនសែនចាប់គេដាក់គុកជន់ស្រុកត្រង់បច្ចុប្បន្នហ្នឹងណានឹងធ្លាក់ទៅចៅរបស់គាត់បើកូនគាត់ខ្លាំងគឺធ្លាក់ទៅចៅរបស់គាត់អាហ្នឹងបើយោងតាមព្រះពុទ្ធសាសនាអត់មានយោងតាមទេហើយបងប្អូនណាទ្រឹស្ដីកម្មផលគឺសច្ចៈការពិតពីព្រោះបើគាត់ចាប់ជន់ស្រុកត្រង់ដាក់គុកមនុស្សទាំងអស់វាទៅការក្តៅក្រហាយចំណុចទី2បងប្អូនយើងចង់សួរថាតើវាទៅបានយ៉ាងដូចម្ដេចបងប្អូនខ្ញុំទ្រឹស្ដីទស្សនៈវិជ្ជាសច្ចធម៌ណាបងណាខ្ញុំតែងតែប្រៀបធៀបប្រទេសទាំងអស់ដូចជាទូកនៅលើមហាសមុទ្រទូកនៅលើមហាសមុទ្រខ្ញុំប្រៀបធៀបប្រទេសតូចតូចក្រីក្រទៅជាទូកតូចតូចខ្ញុំប្រៀបធៀបប្រទេសអ្នកមានសេដ្ឋកិច្ចរឹងមាំឬប្រទេសមហាអំណាចទៅជាទូកធំធំរឹងមាំនៅពេលណាដែលរលកសមុទ្របោកបងប្អូនបោកល្មមល្មមអាទូកឈើអាទូកកប៉ិកប៉ុករលកវាបោកបាក់ខ្ទេចអាទូកធំធំវាគ្រាន់តែអង្គើឯងវាគ្រាន់តែអង្គើឯងមានន័យថាម៉េចផ្ទៃទឹកប្រៀបបីដូចជាបរិយាកាសពិភពលោកស្ថានភាពពិភពលោកធ្វើឲ្យស្ថានភាពប្រទេសមួយប្រែប្រួលកាលពី100ឆ្នាំមុនស្ថានភាពពិភពលោកផ្សេងពិភពលោកមានរូបរាងបែបផ្សេងបងប្អូនគ្មានប្រទេសណាសូម្បីតែកូរ៉េខាងជើងក៏ដោយដែលអាចផ្ដាច់ខ្លួនចេញពីផែនដីបានទេមានន័យថាបើស្ថានភាពពិភពលោកប្រែប្រួលប្រទេសហ្នឹងក៏វាត្រូវតែប្រែប្រួលមិនអាចនៅតែឯងបានទេវាទាញទឹកដោយស្វ័យប្រវត្តិបរិយាកាសខ្ញុំឧទាហរណ៍មួយលក្ខណៈសូម្បីតែមេរោគមេរោគបងប្អូនមើលកូវីដកើតតែនៅចិនមួយទេប៉ុន្តែផែនដីមួយទាំងមូលគឺប្រែប្រួលមេរោគកូវីដមួយធ្វើឲ្យប្រែប្រួលផែនដីមួយទាំងមូលអានេះខ្ញុំឧទាហរណ៍តែមេរោគស្ថានភាពនយោបាយដូចគ្នាដែរមួយទៀតស្ថានភាពអន្តរជាតិពិភពលោកនៅពេលណាថ្ងៃមុខយើងអត់ដឹងទេបងប្អូនទេប្រទេសទ្រឹស្ដីទូទៅគឺអញ្ចឹងនៅពេលណាដែលពិភពលោកស្ងប់ស្ងាត់ពោពេញទៅដោយយុត្តិធម៌ប្រទេសមួយដែលអមនុស្សធម៌ដែលអយុត្តិធម៌
និងប្រទេសនោះទៅស្លាប់ហើយពិភពលោកកោទុះងាប់មកអត់រស់នៅបាននេះអីណាប៉ុន្តែបើពិភពលោកពោពេញទៅដោយរឿងអយុត្តិធម៌សង្គ្រាមកាប់សម្លាប់បង្ហូរឈាមនៃបច្ចុប្បន្នគឺគេទុកអារឿងកប៉ិកប៉ុកម្ល៉េះសិនពេលណាដែលប្រទេសមួយមានការកាប់សម្លាប់បង្ហូរឈាមសង្គ្រាមរង្គាលគេចាត់ទុកអារឿងចាប់មនុស្សដាក់គុកឬក៏រឿងដើរវាយក្បាលហិង្សាតូចតាចជារឿងធម្មតាហ្នឹងអានឹងចេះអានេះច្បាប់ធម្មជាតិច្បាប់ធម្មជាតិនៅពេលណាដែលពិភពលោកវាហូរឈាមវាសង្គ្រាមកាប់សម្លាប់បង្ហូរឈាមច្រើនពេកពិភពលោកចាប់ផ្ដើមចោលភ្នែកទៅលើអវិនិស្សកម្មកាលនៃការកាប់សម្លាប់និងធំដុំពេកគេមើលសម្លឹងឃើញអាការដើរវាយបែកក្បាលចាប់ដាក់គុកដោយហ៊ុនសែនកប៉ិកកប៉ុក2 3អ្នក10 20អ្នកហ្នឹងជារឿងស្រាលជុំបើសិនជាពិភពលោកស្ងប់ស្ងាត់សង្គ្រាមលែងមានណ៎នេះគឺចលនាវាឆ្ពោះទៅរកការគោរពសិទ្ធិមនុស្សនិងល្អប្រសើរអញ្ចឹងណាគេចាប់ផ្ដើមឃើញអាដើរវាយក្បាលចាប់មនុស្សជន់ស្រុតត្រង់ដាក់គុកកប៉ិកកប៉ុកដោយហ៊ុនសែនជារឿងឃាតកម្មវិញជារឿងធ្ងន់ធ្ងរវិញអញ្ចឹងបច្ចុប្បន្នតែខ្ញុំថាហ៊ុនសែនក៏ទទួលផលអំពីវិនិច្ឆ័យកម្មពិភពលោកវិនិច្ឆ័យកម្មពិភពលោកនេះហ៊ុនសែនកេងចំណេញពីអានឹងហើយកេងចំណេញពីស្ថានភាពនៅភូមិមាក្នុងភូមិសាស្ត្របណ្ឌកេងចំណេញពីស្ថានភាពអន្តរជាតិដោយពិភពលោកផ្ដោតទៅលើវិនិច្ឆ័យកម្មនៃការបង្ហូរឈាមកាប់សម្លាប់ដោយសារសង្គ្រាមគឺហ៊ុនសែនគាត់ទៅវាយក្បាលចាប់ជំទ្រតំដាក់គុកវាធ្វើឲ្យអត់មានសម្ពាធជាសំណួរសុខថាចុះហេតុអីបានលោកគ្រូលើកចំណុចហ្នឹងមកយកមកនិយាយជាសំណួររបស់ខ្ញុំតើនរណាអាចស្មានថាស្ថានភាពពិភពលោកចំនួនមួយចំនួនទៀតនឹងប្រែប្រួលយ៉ាងដូចម្ដេចឧទាហរណ៍ថាចំនួនហ៊ុនម៉ាណែតឥឡូវនេះហ៊ុនសែនក៏ស្លាប់បាត់ទៅឬក៏នេះចំនួនក្រោយទៀតហ៊ុនម៉ាណែតក៏ចាក់ទៅស្រាប់តែស្ថានភាពពិភពលោកប្រែប្រួលសួរថាកំហឹងដែលហ៊ុនសែនបានកសាងណាបុនចន្ទថនដែលគាត់ចាក់ជន់ស្រុតត្រង់ដាក់គុកនេះណាតើវាអាចត្រឡប់មករកគាត់វិញទេ 100% 100% 100% បងប្អូនខ្ញុំលើកឧទាហរណ៍រឿងមួយសិតតែរឿងពុទ្ធសាសនារឿងកម្មផលទាំងអស់គឺកាលនេះបងប្អូនណាថ្ងៃមុខយកដឹងស្ថានភាពគ្រប់លោកស្បតែប្រែប្រួលហ៊ុនសែនរក្សាអាភិប្រេងផ្សាយរបស់គាត់ណាពេលហ្នឹងហើយដែលគាត់អត់ជាប់គុកមែនអាចកូនគាត់មិនជាប់គុកមែនប៉ុន្តែចៅគាត់ជាប់គុកហើយវិនិច្ឆ័យទាំងអស់បងប្អូនណាបើកាលណាប្រជាជនខ្លាំងណាប្រជាជនខ្លាំងជនផ្ដាច់ការគឺបាត់ហើយអត់ទេដោយបដិវត្តនៅបារាំងយ៉ាងគឺបាត់ហ្មងអត់អាចគង់វងអត់អាចថាអត់អាចថាអញបើថាតែដែលគ្រូសាហ៊ុនសែនកម្មផលហ្នឹងមិនទៅលើតែចៅហ៊ុនសែនតែម្នាក់អត់ទាំងអស់បាក់ខ្សែតម្លៃទៅទាំងអស់សួរថាគេយកទៅណាអត់ទេគឺលែងមានអីទាំងអស់ព្រោះជនផ្ដាច់ការបើវាណាតាំងនៅគឺតាំងនៅបើបាត់គឺបាត់ហ្មងអានេះច្បាប់ធម្មជាតិនៅលើពិភពលោកយើងអត់ជនផ្ដាច់ការតាំងនៅគឺតាំងនៅបាត់ហ្មងណ៎នេះហើយបើត្រឡប់មកវិញនេះបើត្រឡប់មកវិញក៏ត្រឡប់មកក្នុងភាពយុត្តិធម៌នេះភាពយុត្តិធម៌មានន័យថាមិនយកគ្រួសារមកទេគឺយកសមត្ថភាពមកទៅនៅប្រទេសហ្វីលីពីនប្រទេសហ្វីលីពីនគឺម៉ាកូសគឺគ្រួសារគាត់ទ្រុតត្រាយកប្រទេសហ្វីលីពីនជាកម្មសិទ្ធិរីឆាតឡាយនជាកម្មសិទ្ធិមែននេះប៉ុន្តែពេលប្រជាជនខ្លាំងក្រោកឈរមែននេះបញ្ចប់ម៉ាកូសទៅម៉ាកូសចប់ប្រហែលជា30ឆ្នាំ40ឆ្នាំណាពីនេះកូនបច្ចុប្បន្នហ្នឹងប្រធានាធិបតីរបស់ហ្វីលីពីនគឺកូនប្រុសបង្កើតរបស់ម៉ាកូសដែលជាមេរដ្ឋបដិការប្រជាជនភូមិមាផ្ដួលរំលំប្រជាជននៅហ្វីលីពីនហ្នឹងបណ្ដឹងចេញពីប្រទេសមែននេះបណ្ដឹងចំប៉ុន្តែ
កូនប្រុសបង្កើតរបស់មេដឹកនាំផ្ដាច់ការម៉ាកុងនៅប្រទេសហ្វីលីពីនហ្នឹងគាត់មកគាត់មិនមែនមកយកគ្រួសារគាត់មកត្រួតត្រាឬហ៊ុនសែនទេមិនអាចចឹងទេគឺគាត់មកតែគាត់ហើយមកដោយសមត្ថភាពប្រជាជនគ្រប់គ្រងអញ្ចឹងហ៊ុនសែនដូចគ្នាថ្ងៃអនាគតគឺវានឹងទៅអញ្ចឹងអានឹងគេផុតទេគាត់គិតមិនផុតទេគិតមិនផុតទេទិសដីកម្មផលបងប្អូនត្រូវមានជំនឿថាទង្វើដែលហ៊ុនសែនចាប់មនុស្សដាក់គុកជនស្រោតត្រាំដាក់គុកហ្នឹងត្រឡប់ទៅហ៊ុនសែនវិញគាត់ទៅថែដូចខ្ញុំនិយាយបាញ់វិញអញ្ចឹងនេះបើកណាអារបស់ការពារមនុស្សក្រាស់វាអត់ទាន់ដល់ប៉ុន្តែបើឲ្យតែមានចលនាវាសឹកគឺវានៅតែសឹកគាត់វាត្រូវការរយៈពេលយូរតែប៉ុណ្ណឹងឯងគាត់វាត្រូវការរយៈពេលយូរទេអានេះកម្មផលហ្នឹងនឹងពិតជាមានយ៉ាងហោចក៏ធ្លាក់ទៅលើនរណាម្នាក់ដែរត្រូវតែមានដែរអានឹងគឺនិយាយអំពីទស្សនីយ៍ logic ហើយរឿងនេះសួរថាចុះលោកគ្រូនិយាយនេះមានស្វាងទស្សនីយ៍ពុទ្ធសាសនាមានហើយសំអាងមែនទេឧទាហរណ៍ដូចខ្ញុំនិយាយពីប្រទេសហ្វីលីពីនមិញហ្នឹងម៉ាកូនិយាយឃើញទេវាត្រូវតែអញ្ចឹងហើយនៅលើពិភពលោកយើងនេះណាមានដឹកនាំផ្ដាច់ការមែនទេបើកាលណាទៅជាគ្រូសាហើយបើនៅគឺនៅបើទៅគឺទៅទាំងអស់អានឹងទេអានឹងគឺទីទស្សនីយ៍បិសរីកម្មផលហើយទង្វើដែលហ៊ុនសែនគាត់ធ្វើបច្ចុប្បន្នហ្នឹងគឺគាត់កសាងបើគាត់មិនមែនខ្ញុំឯកភាពណែនរណាក៏ដូចនរណាដែរចាប់ពួកឃាតករចាប់ពួកណែអ ுக ្រិតជនពួកម៉ាហ្វ្យាពួកលោកទៀតដាក់ទុកអាហ្នឹងប្រជាជនអកអសាទរកាន់តែបានបុណ្យកាន់តែចម្រុងចម្រើនប៉ុន្តែគេចាប់ជនគ្រប់ត្រង់មិនហើយដូចជាកម្មសុខាបងប្អូនដូចជាឈឹមស៊ីផដូចជាសេងគារីសឹកជនគ្រប់ត្រង់ហ្នឹងដែរណែដូចណែថ្មីថ្មីនេះប្រធានគណៈបកណែស្អីកម្លាំងជាតិទេឈ្មោះណែស៊ុនចន្ទធីណាហើយដូចស៊ុនចន្ទធីដូចជាខឿនវីរៈសឹកតែមនុស្សស្លូតត្រង់ដែរបងមនុស្សស្លូតត្រង់ដែលហ៊ុនសែនចាប់ហ្នឹងណាគឺហ៊ុនសែនគិតតែគាត់រួចខ្លួនប៉ុន្តែកាំងពីអត់បានអត់គិតអត់ទេនឹងត្រឡប់មកហ៊ុនសែនអានឹងអ្នកដែលជឿលើពុទ្ធសាសនាត្រូវតែមានត្រូវតែរងចាំមើលថាអានឹងទោះបីជាយ៉ាងណាក៏ដោយអានឹងហេតុផលទី2ដែលខ្ញុំនិយាយណាទី2ហេតុផលទី3លក្ខណៈវិទ្យាសាស្ត្រនិងលក្ខណៈជំនឿខ្ញុំនិយាយលក្ខណៈវិទ្យាសាស្ត្រមុនចាំគេថាហ៊ុនសែនប្រព្រឹត្តបាបកម្មចាក់ជុំស្លូតតង់ដាក់គុកចុះហេតុអីបានជាហ៊ុនសែននឹងមិនធ្លាក់នរកអ្នកតាឃ្លៀងមឿងហឹមសារ៉ាត់បងប្អូននរកគឺជាភ្លើងណានរកគឺជាសេចក្តីគឺជាទណ្ឌកម្មអារម្មណ៍ណាហ៊ុនសែនបច្ចុប្បន្នគាត់ធ្លាក់នរកទាំងរូបអរិយតាយើងមើលមុខគាត់យើងមើលទឹកមុខរបស់គាត់មិនមែនជាទឹកមុខមនុស្សធម្មតាទេទឹកមុខមនុស្សក្តៅក្រហាយចងកំហឹងក្តៅសមត្ថក្តៅក្រហាយចងកំហឹងនឹងគេប្រៀបធៀបមនុស្សដែលក្តៅក្រហាយចងកំហឹងទៅនឹងភ្លើងគឺក្តៅក្រហាយចងកំហឹងកាន់តែខ្លាំង strong grill គឺដុតអ្នកនឹងកាន់តែខ្លាំងបច្ចុប្បន្នណាហ៊ុនសែនមិនចាំបាច់ទៅដល់ជាតិក្រោយទេភ្លើងកំពុងតែដុតគាត់សម្រានមិនលុបទេអ្នកណាអត់អាចមានតែសម្ដេចអគ្គមហាសេនាបតីនាយជួនសៃនេះដែលគាត់ដឹងថាសូនរានិយាយត្រូវ 100% បច្ចុប្បន្នមកជុំគាត់សម្រានអត់លុបទេគឺអាទង្វើអាក្រក់របស់គាត់អាការដែលគាត់ភ្លើងហ្នឹងណាដូចគេបោះចូលទៅក្នុងភ្លើងនរកហ្នឹងបងប្អូនណាភ្លើងនរកវាមាននៅរំដៅនរកគឺរំដៅភ្លើងនរកបោះចូលក្នុងរំដៅភ្លើងនរកណាភ្លើងនរកនោះវាដុតពេលដែលតាមជំនឿពេលដែលយើងស្លាប់ទៅនឹងវាដុតពេលដែលយើងកំពុងទៅនៅរកបច្ចុប្បន្នហ៊ុនសែនណាភ្លើង
នៃបាបកម្មកំពុងតែដុតពីដែលគាត់នៅរស់អាពីដុតដែលពីគាត់នៅរស់នឹងគឺធ្វើឲ្យមនុស្សបង្ហាញមកតាមរយៈពាក្យសម្ដីតាមរយៈកាយវិការតាមរយៈទឹកមុខតាមរយៈស្បែកតាមរយៈអកប្បកិរិយាអកប្បកិរិយារបស់គាត់ពាក្យសម្ដីរបស់គាត់ទឹកមុខរបស់គាត់គឺពោពេញទៅដោយការដុតរលអពមង្គលហ៊ុនសែនអត់មានសេចក្តីសុខអត់មានសុភមង្គលទេតែបិទតែគាត់មានអំណាចគាត់មានកងទ័ពគាត់មានលុយគាត់មានអ្វីអ្វីទាំងអស់ប៉ុន្តែគាត់ខ្វះមួយគឺខ្វះសេចក្តីសុខសុភមង្គលនៅក្នុងអារម្មណ៍ពីព្រោះទង្វើបាបកម្មរបស់គាត់នឹងគឺដុតគាត់រាល់ថ្ងៃបងប្អូនចាំមើលគាត់និយាយឬក៏ទៅមើលមុខទឹកមុខគាត់តើទឹកមុខគាត់នឹងណែជាទឹកមុខមនុស្សស្រស់ស្រាយមនុស្សធម្មតាអត់ទេខ្មែរយើងគេថាអានឹងមិនអានឹងមុខកំរោលហ្នឹងណាមុខគាត់ទីមុខកំរោលហ្នឹងអកណាគាត់ញញឹមបណ្ដាគាត់ញញឹមញញឹមបានបន្តិចគឺកាត់ទៅវិញមកអត់ទូថាខ្មែរយើងហៅដូចខ្មោចជូលហ៎ហ៊ុនសែនខ្មោចជូលហ៎អានឹងគឺដឹកគាត់ទាំងនោះទិសដីកម្មផលណ៎ណាអញ្ចឹងចុះមកយើងនិយាយពីជំនឿវិញជំនឿបងប្អូនការដែលចាប់ជន់ស្លុតត្រង់ដាក់គុកអារវឿនពេលដែលស្លាប់ទៅកិច្ចមិនផុតអំពីភ្លើងនរកនឹងគេចាប់គាត់យកទៅវាយខ្នោះឃុំឃាំងដាក់នៅក្នុងភ្លើងនរកវិញទេកិច្ចមិនផុតទេអានេះបើយើងអ្នកដែលជឿលើសាសនាមែនទេជឿសាសនាហេតុអីបានថាអញ្ចឹងពីព្រោះយើងសម្លឹងមើលសាសនាធំធំនៅលើពិភពលោកហ្នឹងមានចំណុចត្រួតស៊ីគ្នាហ្មងអញ្ចឹងបានមនុស្សជឿអពុកមាននឹងសាសនាដែលយើងអ្នកមនុស្សខ្លះអត់ជឿអានេះខ្ញុំនិយាយបែបទស្សនៈវិជ្ជាមានចំណុចត្រួតស៊ីគ្នាទេព្រោះទីគ្នារឿងអីរឿងឋានសួគ៌ឋាននរកសាសនាណាដែលអត់មានឋានសួគ៌ឋាននរកសាសនាណាអត់មានឋានសួគ៌ឋាននរកឋាននរកគឺជាភ្លើងណាបងប្អូនអ្នកលើអ្នកកាន់សាសនាណាក៏ដូចក្នុងប្រទេសកម្ពុជាអ្នកដែលប្រព្រឹត្តបាបគឺត្រូវធ្លាក់ឆេះនៅក្នុងភ្លើងនរកពុទ្ធសាសនាក៏ឆេះនៅក្នុងភ្លើងនរកប៉ុន្តែនរកពុទ្ធសាសនាមានផ្សេងផ្សេងគ្នាគឺនរកពុទ្ធសាសនាហ្នឹងដូចសាហាវផងបងប្អូនគេផ្ទះខ្លាំងមានប្រភេទទៀតអាផ្ទះខ្លាំងហ្នឹងហើយភ្លើងនរកយកទៅដុតយកទៅឡើងរកាដែកអាហ្នឹងហើយភ្លើងនរកគាត់គេបែងចែកឋានៈទៅតាមតូចទៅតាមស្រាលឥឡូវខ្ញុំសួរនៅក្នុងនេះមានបងប្អូនកាន់សាសនាណាក៏ដោយឲ្យតែអ្នកដែលមានជំនឿលើសាសនាគឺឲ្យតែសាងបាបកម្មដោយសម្ដេចតាជួត្រូវធ្លាក់ទៅក្នុងភ្លើងនរកចំណុចចុងក្រោយបងប្អូនអានេះ logic ហេតុផលហើយទ្រឹស្ដីកម្មផលពិតប្រាកដកាលពីខ្ញុំនិយាយថាតើគ្រូហ៊ុនសែនអាចជាប់គុកទេគាត់ក្រាស់គាត់អត់អីទេប៉ុន្តែវាអាចធ្លាក់ស្ថានភាពពិភពលោកឥឡូវនេះកំពុងតែបដោតទៅលើការអุกិតកម្មកាប់សម្លាប់បង្ហូរឈាមអញ្ចឹងគេមើលទៅលើអាការវាយខ្នោះដើរវាយក្បាលតិចតួចជារឿងធម្មតានៅពេលណាដែលថ្ងៃណាមួយអាចប្រែប្រួល10ឆ្នាំ5ឆ្នាំ10ឆ្នាំទៀតមែនទេវាស្ថានភាពពិភពលោកប្រែប្រួលហ៊ុនសែនគាត់នៅរក្សាភាពកំណាច់របស់គាត់អានឹងមានន័យថាម៉េចមានន័យថាអាការវាយក្បាលមនុស្សតិចតូចតាតិចតួចទៅណាជារឿងអุกិតកម្មអุกិតកម្មហ្នឹងបងប្អូនពេលដែលប្រជាជនអាទង្វើរបស់គាត់ហ្នឹងវាឲ្យប្រជាជនតាំងមនុស្សសំយូរទៅកើតសេចក្តីស្អប់ខ្ពើមកាន់តែរីកគាត់តែគេហ៊ានធ្វើអីអស់ហ្នឹងថាហ្នឹងតែប៉ុន្តែអាសេចក្តីស្អប់ខ្ពើមខ្មែរ15លានអ្នកហ្នឹងដំបូងហ្នឹងអ្នកគ្រប់គ្រងសាច់ចាប់តែរួចណាប៉ុន្តែមានអ្នកថាអីមែនទេអ្នកគ្រប់គ្រងសាច់រួនតូចទៅតូចទៅតូចទៅអាការស្អប់អាទង្វើចាប់មនុស្សដាក់គុកអាដៅវាយក្បាលមនុស្សហ្នឹងរួមទៅធំទៅធំទៅថ្ងៃណាមួយស្ថានភាពពិភពលោកប្រែប្រួលវាកលាប់ណាទ្រឹស្ដីកម្មផលមើលមិនដឹងទុកមិនបានអានេះខ្ញុំនិយាយថាអាមើលមិនដឹងទុកមិនបានគឺជាបុជលអាមើលមិនដឹងទុកមិនបានហ្នឹងណាពេលនឹងហើយបងប្អូនអាចមិនមែនជាប់គុកម្នាក់ទេគ្រួសារហ៊ុនសែនជាច្រើនអាចជាប់គុកជាច្រើន
ដែលគាត់ស្លាប់ទៅគាត់ដឹងតែជាច្រើនផលកម្មនឹងណានឹងធ្លាក់ទៅលើកូនចៅរបស់គាត់ព្រោះស្ដីពុទ្ធសាសនាអ្នកណាដែលមិនជឿទៅលើកម្មផលមិនជឿទៅលើធម៌ព្រះជារឿងរបស់អ្នកនោះប៉ុន្តែបើនិយាយអំពីទស្សនៈវិជ្ជាសច្ចៈកម្មផលជាសច្ចធម៌ជាធម៌ពិតប្រាកដមិនមែនជាជំនឿទេហើយវាស្របទៅនឹងគ្រប់សាសនាទាំងអស់អ្នកណាជាគ្រីស្ទៀននៅក្នុងនេះកូនសិស្សសូត្រាគ្រីស្ទៀនច្រើនណាស់គ្រីស្ទៀនណាអ្នកដែលប្រព្រឹត្តបាបធ្លាក់ចូលភ្លើងមិនចូលភ្លើងនរកអ្នកកាន់សាសនាអ៊ីស្លាមនៅក្នុងនេះដូចគ្នាដែរអឺនេះសាសនាអ៊ីស្លាមអ្នកប្រព្រឹត្តបាបមិនត្រូវបោះចូលទៅក្នុងភ្លើងនរកពុទ្ធសាសនាមិនដូចគ្នាអ្នកប្រព្រឹត្តបាបមិនត្រូវធ្លាក់ឆេះនៅក្នុងភ្លើងនរកអាចដូចតែគ្នាតើអត់ខុសទេណាបងណាអាចចំណុចហ្នឹងបានជាមនុស្សនៅលើពិភពលោកជឿជំនឿលើបាបកម្មជឿលើបាបជឿលើបុណ្យណាគ្រប់សាសនាទាំងអស់ធំធំនៅលើពិភពលោកមានអាចចំណុចរួមនឹងមួយសុភាពមនុស្សចំណុចរួមហ្នឹងគឺប្រព្រឹត្តបាបលាក់ចូលទៅក្នុងនរកត្រូវភ្លើងនរកដុតឆេះចូលផ្ទះខ្លាំងណាស់ចេញមកក្បាលអលងអលងនឹងឆេះឆេះអស់កលមកក្នុងពុទ្ធសាសនានរកវាមានតាមកម្មមែនទេនៅសាសនាខ្លះឆេះរហូតឆេះអស់កលណាគូឆេះដៅក៏ហល់ក៏ហើយហ្នឹងឥឡូវនេះហ៊ុនសែនហ្នឹងបើសិនជាគាត់សម្រានមិនលក់រាល់យប់គាត់មោម៉ៅក្តៅក៏ហើយគាត់ច្រឡោតគាត់ខឹងគាត់អីហ្នឹងបងតធីមានន័យថាគាត់កំពុងតែធ្លាក់នរកអីណាមានន័យថាភ្លើងនរកកំពុងតែដុតពីតែគាត់នៅរស់ព្រោះគាត់បានប្រព្រឹត្តអំពើអាក្រក់ចាប់គេដាក់គុកមនុស្សតែដល់ចាប់ជន់ស្រុកត្រង់ដាក់គុកធ្វើឲ្យពិភពលោកគេលើកបដាទៀមទីឲ្យដោះលែងជុំវិញផែនដីបងប្អូនអាហ្នឹងវាមិនមែនជាធ្វើមនុស្សសុខទេទោះហ៊ុនសែនបកកែយ៉ាងណាក៏ដោយមនុស្សលើកបដានៅលើជុំវិញផែនដីប្រព័ន្ធផ្សព្វផ្សាយអន្តរជាតិគេដឹងគាត់ថាគេមិនទាន់មាត់គាត់គេមិនមាត់គេមើលឃើញភាពស្អប់ខ្ពើមមកកម្រុះហ្នឹងអាហ្នឹងវាត្រូវតែជះវាត្រូវតែឲ្យទៅឃើញគាត់អាម៉ាស់ខ្លះហើយគាត់ថាគេធ្វើហ៊ុនសែនបច្ចុប្បន្នហ្នឹងគាត់គិតថាគេអធិនធ្វើឲ្យគាត់ប៉ុន្តែគាត់អត់គិតថាគាត់អាម៉ាស់គាត់គិតមែនទទួលស្គាល់ថាអត់ណាអាចទៅធ្វើហ៊ុនសែនបានដែរប៉ុន្តែបើអាម៉ាស់ហ៊ុនសែនទុបអាម៉ាស់បានទេណាបងប្អូនគេឈ្មោះអាម៉ាស់អាហ្នឹងគឺសច្ចៈធម៌ដែលគ្មានណាម្នាក់អាចទុបបានទេគឺត្រូវតែមានបិយហ៊ុនសែនចាប់មនុស្សដាក់គុកគាត់ប្រកួតយកណែបោះឆ្នោតគាត់ដើរគម្រាមដើរសម្លុតគេណែគាត់ប្រើប្រាស់អ្នកនេះទៅដែលមិនបានមនុស្សដោយគុណធម៌មិនបានមនុស្សដោយសុចរិតទេមិនបានការគ្រប់គ្រងសុចរិតបានន័យថាតែចាប់មនុស្សដាក់គុកសម្លុតតែគេសុំទោសបានន័យថាគេភ័យខ្លាចគេទៅថ្វាយបង្គំគេទៅសុំរស់ពីព្រោះមនុស្សទាំងអស់សារជាតិស្រឡាញ់ជីវិតស្រឡាញ់សន្តិសុខស្រឡាញ់គ្រួសារដូច្នេះហើយហ៊ុនសែនគាត់យកអាការភ័យខ្លាចទៅគ្រប់គ្រងដូច្នេះមនុស្សទាំងអស់មានការចងចាំហ៊ុនសែនអត់បានសុខទេរហូតមកទល់ឥឡូវនេះទោះគាត់មានអ្វីអ្វីទាំងអស់ប៉ុន្តែក្នុងបេះដូងរបស់គាត់គឺធ្លាក់នរកបាត់ហើយគាត់កំពុងតែឆេះមួយចុងក្រោយនៅក្នុងប្រធានបទទី1ទฤษฎីកម្មផលត្រឡប់ទៅមេដឹកនាំអ៊ីរ៉ង់អានឹងខ្ញុំគាត់ទៅលើកជាអក្សរសិល្ប៍ទេទฤษฎីកម្មផលគឺយុត្តិធម៌ណាស់គ្មាននរណាអាចរារាំងកម្មបានគ្មាននរណាអាចទុកស្កាត់បានបើយើងបានប្រព្រឹត្តអានេះក្នុងទស្សនៈជាគេថាចឹងហើយខ្ញុំលើកឧទាហរណ៍រឿងពិតគ្មាននរណាអាចរាំងទុកបានគ្មាននរណាអាចទុកស្កាត់បានអត់ទុកបាននេះកម្មផលដែលយើងធ្វើបាបកម្មมันអាចការពារដោយអង្គរៈបានទេអង្គរៈការពារបានតែរូបរាងកាយកម្មផលគឺជាអរូបីគឺជាទង្វើអរូបីមើលមិនឃើញមើលមិនយល់ទុកមិនបានឧទាហរណ៍ដូចជាសេចក្តីស្លាប់សេចក្តីស្លាប់គឺជាកម្មផលសេចក្តីស្លាប់មើលមិនឃើញមើលមិនយល់ទុកមិនបាន
ម៉េចនេះមើលមិនឃើញមើលមិនយល់ទុកមិនបានមនុស្សជួនកាលស្លាប់នេះជួនកាលសុបាយខ្លាចជាទុកមើលមិនយល់ម៉េចនេះទុកមិនបានមិនអាចទុកបានឥឡូវយើងត្រឡប់ទៅហ៊ុនសែនតើហ៊ុនសែនកម្មនឹងអាចលាក់ទៅលើគាត់ទេអាចទីមួយខ្ញុំនិយាយរឿងសច្ចធម៌ប្រវត្តិសាស្ត្របងប្អូនមើលតើនៅលើពិភពលោកយើងនេះមេដឹកនាំផ្ដាច់ការរួញឬក៏រិចពីដើមនៅលើផែនដីប្រទេសណាក៏ដឹកនាំដែលមានរំដំផ្ដាច់ការដែរយើងនិយាយកាលពី100ឆ្នាំមុនបច្ចុប្បន្នណារួមនៅសល់តិចណានៅសល់តែកម្ពុជាភូមាកូរ៉េអីទេអាប្រទេសនោះមានរំដំផ្ដាច់ការរួមរួញទាំងអស់សូម្បីតែប្រទេសមានស្ដេចក៏លែងដឹកនាំដោយរបបរិចជារំដំផ្ដាច់ការតែគ្រាន់តែជានិមិត្តរូបទេมันអាចទៅកាត់សម្លាប់មនុស្សផ្ដាច់ការបានឯងស្អីសុំមនុស្សពួកផ្ដាច់ការវាស្លាប់កម្មផលវាមានពិតមែនសួរថាពួកនឹងបងប្អូនស្មានថាពួករាជវង្សហានពួកស្ដេចបរិង្គពួកស្ដេចអង់គ្លេសពួកអីទាំងអស់នឹងដែលកាន់អំណាចខ្វាំងទៅប្រជាជនដែលយកប្រជាជនទីស្គាល់ស្មានថាពួកនឹងចង់បោះបង់ចោលហ្នឹងមិនមែនទេព្រោះតែប៉ុន្តែយើងសួរថាតើមេដឹកនាំផ្ដាច់ការនៅលើពិភពលោកអាចទុកកម្មផលបានទេអត់បានទេពិភពលោកអនាគតទៅបន្តិចម្ដងនោះគ្រាន់តែថាវាអាចនៅសល់តិចតួចតិចទៀតទៅនៅតំបន់អាស៊ានជាងបើសិនស្ថានភាពនយោបាយល្អវាអាចប្រទេសកម្ពុជាក៏ដោយទៅដែរបងវាអាចបាត់ដែរអានេះមួយខ្ញុំយកពីប្រវត្តិសាស្ត្រសួរថាតើមានរំដោះប្រជាការលើលោកណាដែលនៅសល់នៅតិចណាស់គឺខុសពីមុនវានៅច្រើនហើយអាតិចហ្នឹងក៏ឈានទៅរកវិនាសដែរអានេះមិនស្អីកម្មផលទី2កម្មហុចគឺដែលខ្ញុំនិយាយបាញ់មិញហ្នឹងណាពេលដែលយើងប្រព្រឹត្តអំពើអាក្រក់កម្មនឹងវាឲ្យផលកម្មបើពោលទៅណាมันអាចការពារបានដោយអង្គរៈមើលมันឃើញមើលมันយល់ទុកស្កាត់มันបានចាំមកពេលនេះមែនទេឧទាហរណ៍ដូចជាប្រធានាធិបតីអ៊ីរ៉ាន់តើនរណាអាចទៅចូលចិត្តគាត់បានទេបើយើងពីសុវត្ថិភាពអំណាចអ៊ីរ៉ង់គេចាត់ទុកជាប្រទេសមហាអំណាចផងមានអាវុធនុយក្លេអ៊ែរខ្លាំងជាដៃគូរុស្ស៊ីអាមេរិកខ្លាចហ៊ុនសែនគេខ្ពើមហ្នឹងថាប្រទេសខ្មែរហ្នឹងខ្ពើមហ្នឹងសិនបាញ់ជាពីមហ្នឹងតើបើប្រៀបធៀបទៅនឹងអ៊ីរ៉ង់អត់បានប៉ុន្តែសួរថាអាហ្នឹងជួការអាចកម្មរបស់គាត់បើតាមពុទ្ធសាសនាអាចកម្មរបស់គាត់គ្មានរណាយធ្វើឲ្យគាត់បានទេប៉ុន្តែគាត់អាចធ្លាក់យន្តហោះបើធ្លាក់យន្តហោះជួហ៊ុនសែនហ៊ុនសែនអាចកម្មដែលយើងមើលមិនឃើញគេហុចដឹងបកាណាដូចខ្ញុំនិយាយចឹងជួការគាត់អាចជីយន្តហោះមើលអត់ឃើញអត់ដឹងបងណាបើជីជនហោះម្នាក់ឯងជីជនហោះជាគ្រូសាយើងមើលដឹងមែនទេគាត់មានអង្គរៈមើលកម្មមិនឃើញទេគាត់អាចធ្លាក់ជនហោះមែនទេគាត់អាចដូចខ្ញុំថាអញ្ចឹងរួមរាប់រយចម្ពោះដែលយើងមើលមិនឃើញអាចរអិលដួលមែនទេអាចជុំកៅកម្មនឹងវាអក្រក់ពេកអាចកាំងនៅក្នុងពេលអង្គប្រជុំក៏មានមែនទេមានរឿងសិតធ្លាប់មានតារឿងដែលយើងនិយាយមិនមែនជារឿងសាមញ្ញសាមញ្ញទេដូចបងប្អូនធ្លាប់ឃើញវីដេអូខ្លះមនុស្សកំពុងតែប្រជុំសាប់តែកាំងកាំងអញ្ចឹងកម្មដែលហ៊ុនសែនប្រព្រឹត្តណាអាចទៅទៅលើគាត់គ្រប់ពេលវេលាហើយពុំអួតទុកអត់ជាប់ទេនៅក្នុងរឿងពុទ្ធសាសនាមានរឿងមួយគេថាចេះមានព្រានម្នាក់មិនទេខ្ញុំអត់ចាំទេនៅក្នុងទស្សនវិជ្ជាគេនិយាយពីកម្មផលណាមានសាច់មួយនោះវាហើវាបកស្លាប់វិញវាហើហើទៅស្រាប់តែមានអាស្អីព្រានហ្នឹងគាត់ដុតអាស្អីតមដុតអាតមមកវេលទូចប៉ិនក្បាលហ្នឹងបកទៅលើមេឃលេងស្រាប់តែអាសត្វហ្នឹងមកពុំមើលធំហ្នឹងមើលទៅវាធំមែនតើមើលទៅវាធំវាហោះទៅចូលអាកងហ្នឹងឆេះងាប់បាត់ទៅមិនពេលដែលផលឲ្យណា
អាសត្វហ្នឹងវាអត់ដឹងអាមេឃនឹងលំហប៉ុណ្ណានេះវាមិនដឹងថាមានអាព្រាបនេះណាវាបោះកងឡើងទៅលើមេឃចឹងណាបើនេះក្អែកនឹងអាព្រាបនឹងក្អែកនឹងវាមិនដឹងថាអាហ្នឹងមេឃវាមានមើលឃើញអីក៏អត់មានផងហ្នឹងបើតែត្រាប់ទៅហោះទៅវាហោះវាអាវាហោះទៅចូលដល់ហ្នឹងឆេះងាប់ហ្មងពេលណាដែលកម្មហុចឲ្យហើយកិច្ចអត់បានទេហ៊ុនសែនគាត់ប្រព្រឹត្តបងប្អូនរាប់អង្គុយបងប្អូនអង្គុយរាប់កម្មរបស់គាត់ណាគឺគាត់ពាក្យគាត់ទេកិច្ចមិនផុតទេប៉ុន្តែមិនដឹងដល់វិធីណាបងប្អូនចាំមើលសន្តរថាកិច្ចអត់ផុតទេមែនទេព្រោះអាកាសចាត់ជំនួសតង់ដាក់ពុកប្រព្រឹត្តបាបកម្មនេះណាគូជឿនបាបកម្មអាក្រក់ណាមែនទេម៉ារីបានមួយទៀតមានបងប្អូនយើងគាត់និយាយខ្ញុំឆ្លើយសំណួរចំក្រោយចុះគេថាលោកគ្រូចុះគេថាធ្វើល្អបានល្អធ្វើអាក្រក់បានលុយនោះខ្ញុំធ្លាប់និយាយម្ដងហើយបងប្អូនកុំច្រឡំតានេះត្រូវសម្អាតណាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ចុះធ្វើល្អបានល្អធ្វើអាក្រក់បានលុយត្រូវទេត្រូវហេតុអីអញ្ចឹងមនុស្សមិនត្រូវធ្វើអាក្រក់លុយយើងត្រូវនិយាយដូចខ្ញុំសូមរំបានមិនអញ្ចឹងណាលុយជាបិសាចនឹងជាទេវតាជាឃាតកោនឹងជាអ្នកសង្គ្រោះមានលុយឯណាមិនមែនរាល់លុយទាំងអស់សុទ្ធតែបានមកពីអំពើល្អឯណាបងដូចជាចោលខ្លាំងអានេះបានមកពីអំពើអាក្រក់តើមែនទេដូច្នេះកុំយកអំពើល្អទៅវាស់ដោយលុយបើយើងយកអំពើល្អទៅវាស់ដោយលុយមានន័យថាលុយជាលទ្ធផលនៃអំពើល្អយើងត្រូវនិយាយថាលុយទ្រព្យសម្បត្តិមិនមែនជាលទ្ធផលនៃអំពើល្អទេជាលទ្ធផលនៃកម្មមិនមែនរាល់កម្មទាំងអស់សុទ្ធតែជាកម្មល្អទេបើយើងយកអំពើល្អទៅវាស់ដោយលុយអញ្ចឹងយើងមិនទៅសរសើរពួកចោលចាក់ចម្រិតប្លន់មនុស្សគេបានលុយអីតើនេះវាមានល្អណាអំពើល្អគឺសេចក្តីសុខពុទ្ធពរ4ប្រការអានឹងអំពើល្អហើយអាយុវណ្ណៈសុខពលៈអាយុនេះមនុស្សមានលុយទាំងអស់ខំប្រឹងរកលុយប៉ុន្តែតែនឹងអត់មានសុខភាពក៏អត់មានអីដែរអាយុវណ្ណៈសុខពលៈអានឹងអំពើល្អមែនទេហ្នឹងទទួលស្គាល់នៅសេចក្តីសុខសុភមង្គលទទួលស្គាល់នៅសេចក្តីស្ងប់បើយើងផ្ដោតទៅលើតែលុយតែម្យ៉ាងយើងមានបាបហើយយើងនឹងស្លាប់ដោយសារលុយយើងនឹងកើតចំនួនដោយសារលុយបើយើងផ្ដោតទៅលើអំពើល្អថាមិនវាស់ដោយលុយអានឹងត្រូវអានឹងឲ្យចាំថាអំពើល្អមិនមែនវាស់ដោយលុយទេប៉ុន្តែលុយក៏ជាផលមួយនៃសេចក្តីល្អដែរមានពេលខ្លះយើងធ្វើល្អសេចក្តីល្អទៅការរកស៊ីចេះតែកើតជាផលកើតជាចម្រុងកើតជាចម្រើនទៅណាមានគេជួយមានគេទំនុកបម្រុងទៅណាមានគេស្រឡាញ់រាប់អានអានេះជាផលនៃអំពើល្អប៉ុន្តែបើយើងនិយាយថាឲ្យតែបានលុយគឺជាលទ្ធផលនៃអំពើល្អមិនមែនទេមនុស្សខ្មែរយើងមួយចំនួនគាត់យល់ច្រឡំអញ្ចឹងបានជាមនុស្សទៅប្រព្រឹត្តអំពើអាក្រក់ណាស់ធ្វើល្អបានល្អធ្វើអាក្រក់បានលុយត្រូវមែនទេបើយើងយកអានឹងទៅវាស់គឺទៅធ្វើអាក្រក់គឺបានលុយហ៎អញ្ចឹងអាកន្លែងនេះសរុបសេចក្តីមកវិញតើហ៊ុនសែនចាប់ជនស្លូតត្រង់ដាក់គ្រប់ប្រព្រឹត្តអំពើបាបកម្មទល់សពថ្ងៃគាត់នឹងទទួលកម្មដែរឬទេនឹងទទួលតាមបែប3យ៉ាងទី1គឺនឹងហុចទៅកូនចៅគាត់ចំនួនក្រោយបងប្អូនចាំមើលបំហុចទៅកូនចៅគាត់ចំនួនក្រោយអ្នកដែលនៅវីដេអូសូនតារានឹងទៅជាប្រវត្តិសាស្ត្រហើយកូនចៅគាត់នឹងមានគេចាប់ដាក់គុកច្បាស់ពួកហ្នឹងកម្មផលពុទ្ធសាសនាត្រូវតែមានទី2គឺហេតុអីបានជាអញ្ចឹងស្ថានភាពពិភពលោកអាចប្រែប្រួលហ៊ុនសែនបច្ចុប្បន្នគាត់កេងចំណេញពីអន្តរជាតិទេគាត់កេងចំណេញពីស្ថានភាពពិភពលោកទេដោយសារស្ថានភាពពិភពលោកលងឹតលោកកកសង្គ្រាមបានគាត់ប្រព្រឹត្តអំពើអាក្រក់មនុស្សអចក្រកម្មទី3
ទ្រឹស្ដីកម្មផលកម្មគឺកណាវាហុចផលឲ្យមើលមិនឃើញទុកមិនបានមិនអាចការពារដោយអង្គរៈមិនអាចការពារដោយគ្រាប់មិនអាចការពារដោយអ្វីទេពេលដែលវាឲ្យផលគឺវាឲ្យផលអ្វីដែលហ៊ុនសែនសាងហ៊ុនសែននឹងទទួលផលដោយវិធីណាមានតែព្រះជាម្ចាស់និយាយអ្នកជឿសាសនាគេថាមានតែព្រះជាម្ចាស់ឬក៏មានតែកម្មខ្លួនវាទេដែលវាឲ្យផលកុំយកអាណាមកទុកទុកមិនបានទេហ៊ុនសែននឹងទទួលផលព្រៃចំណិត share video នេះទៅកាន់ព្រៃចំណិតដីទៀតឈានសុខខានទូរទស្សន៍ stone តារា maxim stock ស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់ប្រធានបទទី2ខ្ញុំបន្ថែមព្រិជ្ជរិសំកាលពីម្សិលមិញព្រោះអានឹងវានិយាយបន្តគ្នាជាប់ពេកដាក់វាទៅធៀបប្រធានបទទី2បន្ថែមបន្តិចហេតុអ្វីបានជាមនុស្សអាស្រូវច្រើនតែនៅជុំវិញខ្លួនហ៊ុនម៉ាណែតចម្លើយខ្លីបងប្អូនឆ្លើយតាមបែបទស្សនវិជ្ជាឆ្លើយតាមបែបវិទ្យាសាស្ត្រវណ្ណីម៉ាត់មែនទេគឺថាមនុស្សអាក្រក់វិស្រូបយកមនុស្សអាក្រក់សណ្ដានមនុស្សបែបណាវិស្រូបយកសណ្ដានមនុស្សបែបណាអានឹងក៏សច្ចធម៌ដែរណាបងសច្ចធម៌គឺវាស្រូបមនុស្សប្រភេទណាគឺវាតោងទៅនឹងមនុស្សប្រភេទទី1ជាចម្លើយបញ្ជាក់ថាមូលហេតុដែលមនុស្សអាស្រូវច្រើនតែនៅជុំវិញហ៊ុនម៉ាណែតដោយសារតែហ៊ុនម៉ាណែតមិនមែនជាមនុស្សល្អបើគាត់ជាមនុស្សល្អមនុស្សអាស្រូវសម្ដៅលើមនុស្សអាក្រក់មិនអាចនៅជាមួយគាត់បានទេហេតុតែហ៊ុនម៉ាណែតមិនល្អទទួលផលពីអូវតែប៉ុន្តែហ៊ុនម៉ាណែតក៏មានអានឹងចាប់បានទទួលផលមកនេះហ៊ុនម៉ាណែតក៏មានអីទៅប៉ុន្តែមនុស្សចាប់ផ្ដើមបច្ចុប្បន្នពិភពលោកបដោតទៅលើហ៊ុនម៉ាណែតស្អីអានឹងគឺស្ដីចាំផលឃើញថាអ្វីដែលសូនតារានិយាយត្រូវបដាបដាត្រូវគឺមានតែម៉េចមិនមែនមានតែសូនតារានិយាយត្រូវទេខ្ញុំបើកបង្ហាញឲ្យបងប្អូនមើលឃើញត្រូវថាកម្មផលវាមានពិតមែនបើតែបងប្អូនមើលឃើញតែមិនឃើញណាហ៊ុនម៉ាណែតក៏មានបានប្រព្រឹត្តតែខុសប៉ុណ្ណាហ៊ុនម៉ាណែតក៏មានបានទៅធ្វើស្អីដូចហ៊ុនសែនពោសាងរាប់40ឆ្នាំទេអត់មានប្រៀបធៀបទៅនឹងហ៊ុនសែនអត់ទេប៉ុន្តែបច្ចុប្បន្នមានមនុស្សខ្លះណាទៅស្អប់ហ៊ុនម៉ាណែតស្មើហ៊ុនសែនបាទស្អីធ្លាក់ចាប់ដើមចាប់ដើមហុចប៉ុន្តែឥឡូវខ្ញុំនិយាយនឹងនៅពេលនេះស្ថានភាពពិភពលោកទៅថ្ងៃណាមួយហុចទៅកូនហុចទៅចៅកិច្ចមិនផុតទេមែននេះបើយោងតាមទ្រឹស្ដីពុទ្ធសាសនាហ៊ុនសែនចាប់ជនក្រត្រាំដាក់គុកគេនឹងចាប់ហ៊ុនសែនដាក់គុកគាត់ថាអាចមិនមែនជាហ៊ុនសែនទេអាចជាចៅរបស់គាត់បងប្អូនយ៉ាងមើលចឹងវាគឺវាតែយ៉ាងចឹងគ្មានណាអាចទុកកម្មផលបានទេខ្ញុំមានចំណឿមែនទេឥឡូវខ្ញុំមកបដោតតែទៅរឿងនឹងជាទ្រឹស្ដីខ្លីមួយមនុស្សប្រភេទណាវាទៅតោងមនុស្សប្រភេទណាប៉ុន្តែបើយើងនិយាយអានឹងវាទូទៅពេកប៉ុន្តែបើយើងនិយាយទ្រឹស្ដីជាក់ស្ដែងយើងត្រូវសួរថាជួនណាជាមនុស្សអាស្រូវមនុស្សអាស្រូវឧទាហរណ៍ដូចជាយើងឃើញច្បាស់ហើយប៉ុន្តែគាត់ចាត់វិធានការខ្ញុំគ្រប់ត្រួតហើយទោះក្នុងវិធីណាក៏ដោយខ្លះគេថាគាត់ធ្វើសម្ដែងឬខ្ញុំអត់ថាសម្ដែងទេឲ្យតែគាត់ចាត់វិធានការគឺខ្ញុំគ្រប់ត្រួតដូចជាលេងចាណាលេងចាណាមិនអះអាងថាជាគ្នារបស់ហ៊ុនសែនទី1ហើយតែបានជានៅជុំវិញទៅនៅជុំវិញខ្លួនណែហ៊ុនម៉ាណែតហ៊ុនម៉ាណែតទំដោះតាទំដោះចេញតាទី2 CICCIC សិតតែមនុស្សដែលជុំវិញខ្លួនហ៊ុនម៉ាណែតហើយតែបានជាពួកអាស្រូវ CIC គឺសិតតែជាបណ្ដុំអ្នកប្រាជ្ញជោគជ័យឃើញទៅនៅជុំវិញខ្លួនហ៊ុនម៉ាណែតហើយតែពួកនឹងទៅមួយទៀតថ្មីនេះទៅប្រៀបកលប្រៀបកលមានរឿងអាស្រូវគេចាត់ទុកជាអាស្រូវដែរទោះជាគាត់ស្អាតស្អំក៏ដោយបើគាត់ថាខ្ញុំនិយាយប៉ុណ្ណេះបើរឿងធម្មតាដាក់ពាក្យបណ្ដឹងទៅយើងដាក់ក្រោយគេ100នាក់តម្រង់តែដល់យើងគឺយ៉ាងហោចក៏3ខែដែរ
មានពេលខ្លះយុវជនប្រជាជនដាក់ពាក្យបណ្ដឹងទៅតុលាការដាក់មួយឆ្នាំហើយមិនដែលឃើញតុលាការហៅផងអត់ដោះស្រាយពាក្យបណ្ដឹងមកភ្លេចបាត់ប៉ុន្តែស្រាប់តែពាក្យបណ្ដឹងព្រៀបតលដាក់ព្រឹកហ្នឹងល្ងាចឡើងចាប់អាហ្នឹងទេដែលខ្ញុំនៅតែនិយាយដដែលយុទ្ធធម៌ត្រូវតែមានណាបងប្អូនណាហើយសួរថាគេបានសុំទោសគេបានសារភាពក្នុងគុកហើយអូយបងប្អូនទៅចាប់មនុស្សដាក់គុកធ្វើទរណកម្មផ្លូវកាយផ្លូវចិត្តមនុស្សវេទនារស់ដោយលំបាកណែណាដែលមិនសុំទោសបងប្អូនមានតែឃើញគុកទូស្លែងកាំងកិច្ចអ៊ីវអ្នកទោសណែដែលមិនសារភាពរបបហ៊ុនសែនអ្នកណាដែលមិនសារភាពបងប្អូនមែននេះហើយឥឡូវនេះគេមានអាទីវីចងកំហឹងឬក៏ទីវីចងចាំមិនពីដើមគេប្រាច់ចងកំហឹងអាទីវីចងចាំហ្នឹងគឺស្អប់របបប្រឡាយពូជសាសន៍ប៉ុន្តែខ្លួនឯងដើរគំរូតាមគឺចាប់មនុស្សដាក់គុកទៅចាប់មនុស្សដាក់គុកដូចកាំងកិច្ចអ៊ីវហ្នឹងហើយទៅយកអាសម្ដីមនុស្សភ័យខ្លាចតក់ស្លុតដែលខ្លួនឯងចងខ្សែហ្នឹងយកមកធ្វើជាការពិតមនុស្សដែលស្ថិតនៅក្នុងស្ថានភាពជាប់ខ្នោះណាវេទនាក្រោមកណ្ដាប់ដៃអ្នកឯងចង់ធ្វើអីគេបានចង់យកជីវិតគេចង់យកសេរីភាពគេសម្ដីនឹងឆ្លោយនេះក៏អត់មានន័យដែរអញ្ចឹងយើងមើលមួយទៀតទៅរកពីផងទោះជាគាត់ស្អាតស្អំក៏តែរឿងមួយដែលប្តឹងប្រឹកចាប់ល្ងាចជារឿងគួរឲ្យសង្ស័យមានន័យថាបបិតមាត់ខ្លាចទុកយូរទៅមនុស្សនឹងវានិយាយច្រើនទៅវាបែកភ្លាញអញ្ចឹងបបិតមាត់បញ្ចប់រឿងបបិតស្ថានភាពណា CIC ស្ងាត់យករឿងលេងចំណាមកផុសរំលឹកដើម្បីបង្ក្រប់រឿង CIC CIC មិនដឹងទៅដល់ណាបច្ចុប្បន្នអត់មានណាដឹងទេណាបេសាយអត់ដឹងហើយតែខ្ញុំនៅតែនិយាយរឿងថាយ៉ាងអាហ្នឹងនៅមានមនុស្សជាច្រើនទៀតខ្ញុំនិយាយរឿងច្បាស់ដែលមនុស្សស្គាល់មានមនុស្សអាស្រូវជាច្រើនដែលនៅជុំវិញខ្លួនមិនណែប៉ុន្តែរឿងខ្ញុំលើកតែករណីមែនទេលេងចំណាខ្ញុំលើកតែករណីនៃព្រៀបផលខ្ញុំលើកតែករណី CIC ដែលមានប្លុកអ្នកប្រាជ្ញជោគជ័យជាច្រើនហ្នឹងមែនទេយើងសួរថាហេតុអ្វីយើងលើកមួយទៀតដូចជាអ្នកចោះចូលខ្លះក៏មានរឿងអត្រូវដែរក៏នៅជុំវិញមិនណែដែរបងប្អូនណាមានណែរឿងពិតគាត់ជាមិត្តភក្តិល្អទេអត់អីទេខ្ញុំគាត់តែខ្ញុំនិយាយរឿងពិតទេណាខ្ញុំមានតែតេះឌីលគាត់ទេគាត់រឿងនេះវាពិតវាកើតមកយើងត្រូវតែហ៊ានព័ត៌មានគាត់គេទៅនិយាយនៅអាមេរិកមានអតីតណែសមាជិកគណៈបកប្រឆាំងមួយរូបគាត់ចាប់រំលោភកូនបង្កើតខ្លួនឯងត្រឹមតឡាការផ្ដំទីតុះតឡាការអាមេរិកហើយដោយសារតែគេឃើញគាត់មានគុណសម្បត្តិនេះចូលរួមប្រឆាំងនឹងជនផ្ដាច់ការគាត់គូណាស់តែដឹងគុណខ្មែរនៅសហរដ្ឋអាមេរិកជាពិសេសនៅរដ្ឋលូវែលនឹងណាជាពិសេសនៅទីក្រុងលូវែលណាដែលបានជួយគាត់ទៅសេស្នាមមេដៃចុះហត្ថលេខាដាក់ទៅតុលាការធានាថាគាត់ជាមនុស្សល្អស្អាតស្អំរឹងប៉ុតតែបងរឹងប៉ុតតែអ្វីដែលសូនត្រានិយាយបើមិនបើខុសអន្តះបាញ់មកបើខុសប្រាក់យន្តហោះគាត់សំណាស់តែអរគុណខ្មែរយើងសួរថាគណៈបព្វជិជនកាន់តែជួយគាត់តែគេបានឲ្យគាត់ងាប់ទៅតើពួកគាត់ប្រឆាំងជាមួយនឹងគណៈបព្វជិជនគណៈបព្វប្រឆាំងនៅក្រុងលូវែលខ្មែររាប់ពាន់រាប់រយនាក់ប្រមូលស្នាមមេដៃចំទៅដាក់ទៅតុលាការបញ្ជាក់ថាគាត់នឹងស្អាតស្អំគាត់អាចបានចាប់រំលោភកូនស្រីបង្កើតខ្លួនឯងទេបងប្អូនមែនទេរហូតដោយសារតែមានអ្នកធានាដោយសារតែមានរឿងគ្រួសារកូនមិនចង់ដេញដោលលេខទៅនាំឲ្យតុលាការនឹងកាត់ទោសគាត់ជាប់គុកនៅកងជើងរយៈពេលខ្លីក្រោយមកទៀតរឿងនឹងត្រូវតុលាការកាត់ទោសបញ្ចប់ដោយសារតែខ្មែរដែលស្អប់របបផ្ដាច់ការនឹងជួយគាត់ទើបធ្វើឲ្យគាត់រួចទោសពេលដែលគាត់រួចទោសគាត់សាភ័កសុំតអគុណចោះចូលជាមួយហ៊ុនសែនទៅនៅជុំវិញហ៊ុនម៉ាណែតដែរ
ហ៊ុនម៉ាណែតទៅដល់អាមេរិកទៅអើកកលឹងទៅនឹងដែរបងប្អូនណាអានឹងគឺយើងត្រូវជឿលើកម្មផលត្រូវជឿសូនតារាទៅអត់រួចទេបងប្អូនណាខ្ញុំមិនអាចទេសុកចិត្តងក់ខ្ញុំអត់ធ្វើរឿងអគុណធម៌ណាខ្ញុំដឹងគុណបងប្អូនខ្មែរយើងទាំងអស់នៅទីណាក៏ដោយដែលផ្ដល់ទីជំរកឲ្យសូនតារាគាត់ខ្ញុំមិននិយាយទោះជុំខ្ញុំជ្រកខ្ញុំគេងបានមួយថ្ងៃខ្ញុំទៅហូបបាយបានអពីលក៏ដោយក្នុងចិត្តខ្ញុំខ្ញុំអរគុណបងប្អូនទាំងអស់ហើយគ្មានថ្ងៃក្បត់បងប្អូនទេបងប្អូនអារឿងរឹងពិតណាអញ្ចឹងអានឹងក៏ចាត់ទុកជារឿងអាស្រូវតែសួរថាហេតុអីបានជាទៅដល់គណៈបកប្រជាជនគិតហ៊ុនសែនតែងតាំងទៅជួបហ៊ុនសែនជាវិសុជាវរៈបរោះបងប្អូនយើងមើលទៅដូចលោកសំប្រសីគាត់លើកឡើងចឹងពួកចិនអកតកម្មទាំងអស់ហ្នឹងចូលទៅអត់គេដេញចាប់នៅស្រុកចិនហ្នឹងគេយកទៅមហាជីវិតមកដល់លោកសែនខ្លាចអុកញ៉ានេះនេះអ្នកដែលមានរឿងអាស្រូវរឿងពិតតឡាការកាត់ទោសហ្នឹងណានៅក្រុងលោហានចាប់រំលោភកូនបង្កើតខ្លួនឯងបានខ្មែរដែលស្រឡាញ់គាំទ្រគាត់ដោយសារតែគាត់ហ្នឹងជាគណៈបកប្រឆាំងទេបើគាត់ជាគណៈបកប្រជាជនហ្នឹងបងប្អូនមានអ្នកគេជួយទេដេញគុកបានហើយបច្ចុប្បន្នបច្ចុប្បន្ននៅទីហ្នឹងគាត់គណៈបកប្រជាជនហ្នឹងទៅដើមមកណាឥឡូវកំពុងដេញគុកនៅអាមេរិកណាអត់មានខ្មែរណាគេទៅបដិបត្តិមេដៃដើម្បីធានាថាគាត់ជាមនុស្សល្អទេណាគាត់ត្រូវតែដឹងគុណបងប្អូនគុណហ្នឹងធំណាស់គុណហ្នឹងធំណាស់មិនគួរណាយើងទៅណារួចខ្លួនទៅចូលគណៈបកប្រជាជនហើយមកខំបងប្អូនខ្លួនឯងតែខ្ញុំថាអ្នកណាដែលចូលទៅគណៈបកប្រជាជនដោយសារគុណសម្បត្តិនៃគណៈបកប្រឆាំងហើយមកខំបងប្អូនខ្លួនឯងណាត្រូវចងកសម្រាប់ខ្លួនទៅហើយឥឡូវនេះនៅជុំវិញខ្លួនទៅនឹងឯងហេតុអីចម្លើយមានខ្លីដូចខ្ញុំបានលើកតែបាយមិញនឹងគឺមនុស្សប្រភេទណាវាស្រូបយកមនុស្សប្រភេទហ្នឹងដោយសារហ៊ុនម៉ាណែតជាមនុស្សប្រភេទហ្នឹងដែរឥឡូវយើងត្រឡប់ទៅមួយទៀតបើយើងនិយាយ3ចំណុចលក្ខណៈវិជ្ជាសាស្ត្រចុះទីអូនសួរថាហេតុអីបានជាមនុស្សអាស្រូវទៅតោងហ៊ុនម៉ាណែតទី1ពីព្រោះពួកអាស្រូវដែលរកស៊ីខុសច្បាប់លោកលុនត្រូវការខ្នងអានោះយើងត្រូវនិយាយចឹងគេមិនអាចមកត្រូវជាមួយសូនារ៉ាបានទេដើម្បីរកស៊ីមានជាពិសេសអ្នកដែលមានដីអ្នកដែលរកស៊ីអាចលណាក់ទ្រពបាច់ខាច់ត្រូវតែទៅតោងហ៊ុនសែនពេលដែលមានគ្រួសារហ៊ុនជាគ្នាជាខ្នងហើយមុខរបររកស៊ីដីមុខរបរទ្រពសម្បត្តិដែលខ្លួនបាននៅក្នុងប្រទេសកម្ពុជានឹងរឹងមាំហើយអញ្ចឹងពួកនឹងវាមានអ្នកខ្លះល្អអ្នកខ្លះអាក្រក់អាក្រក់នឹងវាមានច្រើនពីព្រោះមនុស្សដែលរកស៊ីនេះលោកលុនមនុស្សដែលរកស៊ីលក់ចង់មានលហះស្មើនឹងមីលគេមិនមិនបែងជាមនុស្សល្អទេអញ្ចឹងដើម្បីធ្វើនឹងទៅអាចទៅធ្វើចឹងប្រទេសបាត់បានទូទាំងប្រទេសកសាងអាជីវកម្មនៃការពីអាជីវកម្មរបស់ខ្លួនឯងបានទៅធ្វើវិញត្រូវយកហ៊ុនជាខ្នងដូច្នេះបានជាពួកនឹងហ៊ុនម៉ាណែតហុំពួតទៅដល់ពួកនឹងឧទាហរណ៍ដែលខ្ញុំនិយាយមើលប្រៀបកលមែនទេក៏គាត់មានអចលនៈត្រប់ក្រុមហ៊ុនគាត់ខិតខំកសាងទុនធានមនុស្សបណ្ដោះភាពស្អាតស្អំជិត20ឆ្នាំប្រឆាំងនៅអំពើពុករលួយទីបំផុតទៅជាទីសកបំរើអំពើពុករលួយនិងជនពុករលួយអានឹងដោយសារអីនេះដូចខ្ញុំនិយាយបានមិញចឹងបើកណាលុបលុនរកស៊ីហើយណាទោះល្អក៏ដោយគាត់ក៏ដោយគឺដាច់ខាតមិនអាចយកគណៈបកប្រឆាំងឬក៏មិនអាចនៅឯករាជ្យអីទេគឺត្រូវតែយកអ្នកណាដែលខ្លាំងធ្វើជាខ្នងមួយណាទី2គឺគោលនយោបាយបង្ក្រាបគណៈបកប្រឆាំងដើម្បីបង្ក្រាបគណៈបកប្រឆាំងបានគឺត្រូវតែបង្កើតតំណែងនិងផ្ដល់នៅម៉េចលៀបសក្ការៈដើម្បីអូសទាញមនុស្ស
ដល់ទៅពេលអញ្ចឹងទៅមនុស្សដូចខ្ញុំនិយាយបាញ់មិញអញ្ចឹងមួយចំនួនដែលអាក្រក់អ្នកខ្លះក៏គេល្អដែរពេលយើងមិនយើងនិយាយពីពាក្យមួយចំនួនត្រូវថាទាំងអស់អត់បានទេដូចជានៅលូវែលហ្នឹងគាត់ត្រូវតឡាការកាត់ទោសពីបទចាប់រំលោភកូនស្រីបង្កើតខ្លួនឯងប្រពន្ធបោះបង់ចោលបានសហគមន៍ខ្មែរគណៈបកប្រឆាំងជួយគាត់មកគាត់គណៈបកប្រជាជនជាប់គុកបាត់ហើយគេជួយទេមែនទេហើយគាត់ទៅគាត់មិនអាចរស់នៅបានទេគឺពេលណែដែលមនុស្សបានប្រព្រឹត្តអាក្រក់ជោគជាំទៅគឺរត់ទៅរកអាក្រក់ទៅនៅក្បែរខ្លួនម្នាក់ខ្លួនឯងដល់តែពេលអញ្ចឹងវាធ្វើឲ្យមនុស្សនឹងអាក្រក់អាក្រក់វាបដោតទៅដោយសារតែគោលនយោបាយចង់កំទេចឬក៏គោលនយោបាយចង់បបែកបំបាក់ហើយបង្កើតលៀបសក្ការៈមួយដើម្បីទាញមនុស្សទៅបំផ្លាញនៃគណៈបកប្រឆាំងការពារអំណាចខ្លួនឯងចំណុចទី3សំខាន់លុយនឹងការត្រួតត្រាលុយហ្នឹងនិយាយតែរឿងលុយប្រធានបទការកំពុងធំសេងលីងលីងហ៊ីលុយនឹងត្រួតត្រាដោយដូចខ្ញុំថាចឹងពួកអ្នកមានទាំងអស់នៅក្នុងប្រទេសកម្ពុជាអ្នកដែលមានសមត្ថភាពរកស៊ីគេស្អប់របស់ហ៊ុនណាស់ពីព្រោះគេចង់ដូចនៅថៃឬនៅអាមេរិកទាំងអ្នកណាកាន់អំណាចក៏នៅតែជាមហាសេដ្ឋីដែរនៅប្រទេសកម្ពុជាណាអ្នកមានទាំងអស់បើហ៊ុនសែនឲ្យងាប់ងាប់ហ៊ុនសែនឲ្យរស់រស់មនុស្សគេអត់ចូលចិត្តចឹងទេអ្នកខ្លះដែលប្រព្រឹត្តអំពើអាក្រក់គឺចូលចិត្តចឹងគឺបានខ្នងជាហ៊ុនសែនបានខ្នងជាហ៊ុនម៉ាណែតបានខ្នងជាហ៊ុនល្អនេះព្រោះអ្នកខ្លះគេកើតមកជំនាញគេចំណូលខាងរកស៊ីសួងឈាមគេចង់ធ្វើជាក្តីសបិនមហាសេដ្ឋីក្នុងប្រទេសកម្ពុជាគេចង់ឲ្យប្រទេសកាត់គេស្អប់របស់ខ្លួនគេចង់ធ្វើដូចជានៅថៃគេចង់ដូចធ្វើនៅអាមេរិកដូចជប៉ុនហ្នឹងមានតែបិចមានថាចុះអាណាប្រទេសនេះទៅប្រទេសអាណាដឹកនាំប្រទេសគេក៏ជាមហាសេដ្ឋីដែរគេអត់ពាក់ព័ន្ធនឹងនយោបាយទេនៅស្រុកខ្មែរមានពួកអ្នកចិត្តមានប៉ុន្តែសួរថាពួកអ្នកទាំងអស់ហ្នឹងហេតុអីហ៊ុនសែនត្រូវតែចងដើម្បីត្រួតត្រាខ្លាចហេរញ្ញវត្ថុឬក៏ពួកទាំងអស់ហ្នឹងនេះស្អប់របបហ៊ុនសែនពួកអ្នកមានស្អប់របបហ៊ុនសែនអ្នកខ្លះអ្នកមានសុចរិតស្អប់របបហ៊ុនសែនបើកម្ពុជាមានសេរីភាពពិតប្រាកដនៅក្នុងគណៈបកប្រឆាំងពួកអង្គការទៅឈរតំណែងនេះមិនតិចណាមកនេះទីច្រឡំចូលតារាយាយលីងបើកម្ពុជាមិនមែនជារបបប៉ុលពតបិទខាំងអាណាចិនពីគណៈបកប្រជាជនសម្លាប់ចោលមានសេរីភាពបោបោមានគណៈបកប្រឆាំងដំណើរការនៅក្នុងប្រទេសកម្ពុជាដោយនៅថៃហ្នឹងបងនៅក្នុងគណៈបកប្រឆាំងសិទ្ធពួកមហាសទ្ធិទៅឈរតំណាងព្រះបងប្អូនមិនជឿសូនតារាតាមើលបច្ចុប្បន្នពួកតំណាងពួកអ្នកមានមួយចំនួនខ្ញុំនិយាយពួកអ្នកមានសិទ្ធិចរិតហ្នឹងណាពួកអ្នកមានបានហ្នឹងណាដែលទៅចូលសមាគមអុកញ៉ាទៅតោងហ៊ុនសែនព្រោះការពារជីវិតទេបើកម្ពុជាមានសេរីភាពមានលទ្ធិប្រជាធិបតេយ្យបោបោពិតប្រាកដគណៈបកប្រឆាំងសុទ្ធតែពួកអ្នកមានទៅឈរតំណាងព្រះប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតបាទយើងចូលទៅដល់របៀបប្រាក់ចុងក្រោយសំងួរចម្លើយនិងបញ្ហាផ្សេងផ្សេងខ្លីបន្តិចចុះកម្មផលបងប្អូនសរុបមកហើយចូលផ្សេងផ្សេងចុះត្រូវតែជឿព្រោះកម្មផលនៅក្នុងទស្សនវិជ្ជាណាមិនមែនជាជំនឿជាការពិតជាសច្ចធម៌កម្មផលជាសច្ចធម៌អ្វីដែលសម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែនបានសាងមិនរួចខ្លួនទេគ្មាននរណាអាចធ្វើសម្ដេចបានទេប៉ុន្តែកម្មផលកម្មផលដូចខ្ញុំនិយាយមកអញ្ចឹងរឿងពុទ្ធសាសនាមានរឿងក្អែកមួយហោះចូលទៅក្នុងកងភ្លើងណាអាមេតប៉ុណ្ណានៃវាមិនដែលដឹងថានឹងភ្លើងមកពីណាកម្មផលដូចជាអ្នកថាធ្លាក់យន្តហោះទោះជាអ្នកឯងប្រធាននេះទៅក្ដីមានអង្គរៈរាប់ពាន់មានអាវុធបល័យលោកនុយក្លីអាមេក៏ដោយតែកម្មនឹងមកដល់គឺប្រាប់អត់រួចទេអ្វីដែលសម្ដេចអគ្គមហាសេនាបតីនាយកបានសាងជាពិសេសចាប់ជន់ស្រុកតំដាក់គុក
កូនមនុស្សឈឺចាប់បច្ចុប្បន្នណាបងនឹងមានកម្មបាទចាត់ឡាឡាំសួស្តីបាទទៅតែទៅបញ្ចូលលេងមកទៅបាទអាសួងឈៀនបើវាជាប៉ CPP មានបងប្អូនអឺសមាជិកគណៈបកប្រឆាំងមួយរូបដែលគាត់នៅសាធារណរដ្ឋទីក្រុងឡូវែលណាសុខបេរិទ្ធណាដែលគាត់ត្រូវតឡាការកាត់ទោសជាប់គុកកងជើងជាប់គុកក្នុងឃុំហើយមិនជាប់គុកកងជើងចន្ទរិទ្ធកែវណាហើយអញ្ចឹងអញ្ចឹងខ្លួនសែនទទួលមកណាអើយដល់កោអាញាចាតូចអញ្ចឹងបានតែខ្ញុំចោទសំណួរនេះណាគឺថាមនុស្សទៅរោងជាមួយជុំខ្ញុំសែននោះហើយទៅយកអនុមោទនាហើយបងប្អូនខ្ញុំនិយាយនេះណាគាត់ជាមិត្តតែល្អទេគាត់ជាបើយើងនិយាយទៅបើជាគាត់មានវិបត្តិអីមួយគាត់ជាមនុស្សល្អខ្ញុំនៅហ៊ានថាអញ្ចឹងបងប្អូនតាលីគ្រូកុំតែកាន់ជើងអត់ទេខ្ញុំបើនិយាយអំពីចិត្តមនុស្សអ្នកខ្លះមានរឿងអីមួយរញច្រានឲ្យមនុស្សនឹងខ្មោចចូលទេបើនេះប៉ុន្តែមានមនុស្សដែលគ្រប់គ្រងគណៈបកប្រឆាំងមានសារជាតិជាមនុស្សល្អប៉ុណ្ណឹងភាកច្រើនប៉ុន្តែមានកលៈទេសៈណាមួយបង្ខំឲ្យមនុស្សធ្វើអីមួយបើនេះធ្វើអីមួយប៉ុន្តែគាត់ថាអញ្ចេះទោះយ៉ាងណាក៏ដោយយើងកំភ្លេចគុណគណៈបកប្រឆាំងយើងកំភ្លេចគុណបងប្អូនខ្មែរយើងនៅលោបែលដែលជួយផ្តិតមេដៃទៅតុលាការបញ្ជាក់ថាយើងនឹងស្អាតបើសិនជាយើងនឹងណាមិនមែនជាអ្នកដែលសកម្មប្រឆាំងជាមួយនឹងគណៈបកប្រជាជនទេហើយបើដល់នឹងគេដឹងថាទៅទទួលហ៊ុនសែនណាតាំងពីដើមមកមិនមែនគណៈបកប្រជាជនទេមានរឿងអញ្ចឹងណាបងប្អូនហើយអ្នកក្រុងលោបែលនឹងណាគេមិនជួយផ្តិតមេដៃជួយទៅតឡាការបេរេធនីទេសុខាសគឺគេជួយអុចបថៃគេថាអានឹងពិតហើយគឺជាគ្នាជុំរាជការមានកិច្ចសង្ខេបជាប់គុករហូតមកទល់ឥឡូវនឹងអត់ទាន់ចេញផងអញ្ចឹងបានខ្ញុំថាគាត់ល្អទេគាត់ថាអាចមានកលៈទេសៈណាមួយរុញមនុស្សឲ្យខ្មោចចូលប៉ុន្តែទោះជាទៅដល់ទីណាក៏ដោយជាមនុស្សដែលមានគុណធម៌កុំភ្លេចគុណបាទរិនដាកឹមសូមឲ្យកម្មផលមានអ្នកណាដែលថាហ៊ុនសែនមិនទទួលកម្មខុសចារ្យាសម្បត្តិគ្រាន់តែមិនទាន់មកដល់ពីព្រោះគាត់បានធ្វើល្អច្រើនដែរគាត់បានធ្វើល្អច្រើនដែរអានេះយើងនិយាយការពិតណាហ៊ុនសែនគាត់ធ្វើល្អច្រើនដែរគាត់អញ្ចឹងទៅវាត្រូវតែលាយគ្នាក្នុងពុទ្ធសាសនាណាល្អនិងអាក្រក់អត់អាចដូរគ្នាបានទូទាត់ទេល្អបានផលល្អអាក្រក់បានផលអាក្រក់គ្រាន់តែថាពេលដែលខ្ញុំនិយាយបាញ់មិញឧទាហរណ៍ថាអត់ឯងថ្មជុំថ្មមកដុំខ្មៅនៅកណ្ដាលដុំថ្មក្រាស់អាថ្មស្អុយនៅកណ្ដាលដុំថ្មក្រាស់បើសិនជាអាថ្មនឹងក្រាស់ហើយវាសឹកវាយកក្របដល់អាថ្មស្អុយនឹងណាមានន័យថាមនុស្សនឹងអាក្រក់មែនប៉ុន្តែបើមានអំពើល្អច្រើនដែរគឺវាសឹកប៉ុន្តែដល់ត្រូវតែដល់ហ៊ុនសែននឹងទទួលកម្មផលព្រៃច្បាស់ដោយសារតែពេលវេលាមានកំណត់ឆៃសូរិសាខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់ដល់ត្រឹមនេះចប់អរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយតនេះតាំងពីដើមរហូតដល់ចប់ Share វីដេអូនេះទៅកាន់ប្រិយមិត្តដែលទៀតចំឡាឡាំងទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើតបញ្ញាផ្លែស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដមមែនតែនស្ដាប់ហ៊ុនសែនកើតរោគចិត្តទូរទស្សន៍សូនតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់យើងជួបគ្នាសាជាថ្មីម្ដងទៀតគឺយ៉ាងជីរុយក្បាលភាវនៅថ្ងៃក្រោយតាមពេលវេលានឹងម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តី